លោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានស្ដាប់ការផ្សាយរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 7 ព្រឹកកម្មវិធីព័ត៌មានដោយអឹមរចនានាយករដ្ឋមន្ត្រីបន្ទោសមន្ត្រីខ្លាំងៗពីការមិនអើពើដោះស្រាយវិវាទដីធ្លីសង្គមស៊ីវិលរៀបចំកិច្ចពិភាក្សាទុកមូលស្ដីពីការកំណត់អាណត្តិនាយករដ្ឋមន្ត្រីនិស្សិតថៃ2នាក់ជាប់គុកព្រោះបានសម្ដែងល្ខោនប្រមាថព្រះមហាក្សត្រប្រជាជនជប៉ុនរស់នៅក្នុងទឹកដីចិនថយចុះជាង 10% ក្នុងឆ្នាំ 2013 RFIលោកនាយករដ្ឋមន្ត្រីកម្ពុជាបន្ទាប់ពីស្ងាត់ស្ងៀមតាក់ទងនឹងបញ្ហាដីធ្លីអស់មួយរយៈធំបានធ្វើការស្ដីបន្ទោសទៅលើមន្ត្រីរបស់លោកចំពោះការអាក់ខានក្នុងការចាត់វិធានការដោះស្រាយវិវាទដីធ្លីដែលធ្វើឲ្យប្រជាពលរដ្ឋឡើងមករកអន្តរាគមន៍ពីលោកមិនចេះស្រាកស្រានលោកនាយករដ្ឋមន្ត្រីបានប្រើវេទិកាសិក្ខាសាលាយុទ្ធសាស្ត្រជាតិកាលពីម្សិលមិញថ្លែងតាក់ទងទៅនឹងបញ្ហាដីធ្លីនេះដោយមានការគាំទ្រពីសង្គមស៊ីវិលលោកហ៊ុនសែនបានផ្ញើសារដល់អ្នកវិនិយោគទុនឲ្យដកថយប្រសិនបើមិនមានសកម្មភាពវិនិយោគពិតប្រាកដលើដីសម្បត្តិទេនោះញឹមសុផលជួនសេចក្តីរីកាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានធ្វើការស្ដីបន្ទោសទៅលើអាជ្ញាធរដែនដីមួយចំនួនជាពិសេសអាជ្ញាធរខេត្តក្រចេះដែលមិនព្រមដោះស្រាយបញ្ហាដីធ្លីជូនប្រជាពលរដ្ឋដោយប្រជាពលរដ្ឋតែងតែឡើងមកស្វែងរកអន្តរាគមន៍ពីលោកនៅរាជធានីភ្នំពេញប្រតិកម្មរបស់លោកនាយករដ្ឋមន្ត្រីបានធ្វើឡើងខណៈដែលលោកចូលរួមជាអធិបតីនៅក្នុងពិធីបើកសិក្ខាសាលាផ្សព្វផ្សាយយុទ្ធសាស្ត្រជាតិនៅថ្ងៃច័ន្ទទី 18 ខែសីហាស្ដីពីសន្តិសុខស្បៀងនិងអាហារូបត្ថម្ភ 2014-2018 នៅវិមានសន្តិភាពនៅក្នុងគណៈរដ្ឋមន្ត្រីកាលពីថ្ងៃសុក្រកន្លងទៅនេះខ្ញុំថាកុំចាំបាច់មានអនុសាសន៍របស់នាយករដ្ឋមន្ត្រីក្រសួងនីមួយៗមានច្បាប់ស្ដីពីការបង្កើតក្រសួងហើយក៏មានអនុក្រឹត្យស្ដីពីការរៀបចំនិងការប្រព្រឹត្តទៅរបស់ក្រសួងហើយមិនបានឃើញបញ្ហានឹងមិននាំគ្នាទៅដោះស្រាយឥឡូវឮថាមានមកពីកញ្ចេះទៀតឮថាដីហ្នឹងយុវជនបានទៅវាស់ហើយតែមិនព្រមចេញប្លង់តើវាពិតទេហើយមានអ្នកណារាយការណ៍ឲ្យខ្ញុំទេអញ្ចឹងបញ្ហាទាំងអស់នេះតើអាជ្ញាធរខេត្តកញ្ចេះងាប់តាអស់ហើយអានេះយេពិតបានជាមិនព្រមដោះស្រាយទុកឲ្យអ្នកទាំងហ្នឹងឡើងមកដល់ភ្នំពេញនៅចំពោះមុខមន្ត្រីរដ្ឋាភិបាលផ្នែកពាក់ព័ន្ធនិងអង្គទូតនានាលោកនាយករដ្ឋមន្ត្រីបានថ្លែងដំណើរសម្លេងខ្លាំងៗថាបញ្ហាដីធ្លីទាំងឡាយដែលចេះតែកើតមានជាបន្តបន្ទាប់នោះគឺបណ្ដាលមកពីគេមិនស្ដាប់លោកជាមួយគ្នានេះលោកហ៊ុនសែនក៏ប្រមានផងដែរដល់អ្នកវិនិយោគដែលប្រើប្រាស់ដីសម្បត្តិទាំងឡាយណាឲ្យដកខ្លួនចេញប្រសិនបើមិនមានសកម្មភាពទេនោះដោយមូលហេតុដីមិនទាន់គ្រប់គ្រាន់លោកសៀភិរមនាយកលេខាធិការដ្ឋាននៃអង្គការសិទ្ធិលំនៅឋានកម្ពុជាបានស្វាគមន៍ការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីក៏ប៉ុន្តែលោកចង់ឲ្យប្រមុខរដ្ឋាភិបាលដាក់ទោសទណ្ឌទៅលើមន្ត្រីរបស់លោកទៅតាមច្បាប់ដើម្បីឲ្យមានការទទួលខុសត្រូវពិតប្រាកដនិងជំរុញឲ្យមាននីតិរដ្ឋផងដែរក្រៅពីនេះលោកហ៊ុនសែនងាកទៅស្ដីបន្ទោសមន្ត្រីរបស់លោកជាបន្ថែមទៀតពីការភូតកុហកហើយលើកឡើងពីឈ្មោះលោកឧបនាយករដ្ឋមន្ត្រីសុកអាននិងលោកច័ន្ទសរុនអតីតរដ្ឋមន្ត្រីក្រសួងកសិកម្មដែលមន្ត្រីជាន់ខ្ពស់ទាំងពីររូបនេះមានស្រុកកំណើតនៅខេត្តតាកែវថាដីគម្របព្រៃឈើបើមើលទៅក្នុងផែនទីតែដល់លោកទៅពិនិត្យជាក់ស្ដែងគឺជាដីវាលស្រែសុទ្ធសាធនិងចំការស្វាយចន្ទទីជាមួយគ្នានេះលោកនាយករដ្ឋមន្ត្រីក៏បានហៅការធ្វើសម្បទានដល់អ្នកវិនិយោគថាអយុត្តិធម៌ចំពោះប្រជាជនខ្លួនឯងដោយយកលេសថាជាដីគម្របព្រៃឈើមិនផ្ដល់ឲ្យប្រជាពលរដ្ឋប្រការនេះលោកហ៊ុនសែនបានលើកឡើងថាបើលោកជាបកប្រឆាំងលោកនឹងធ្វើការប្រឆាំងជំទាស់ទៅលើបញ្ហានេះដែរកុំថាបកប្រឆាំងចេះតែប្រឆាំងអ្នកភូមិមានចំនួនដីធ្លីខេត្តក្រចេះប្រមាណជាង100នាក់បាននាំគ្នាហែងញ៉ាត់ទាមទារបានកម្មសិទ្ធិដីធ្លីពីវត្តសាមគ្គីរាំងសីទៅកាន់រដ្ឋសភាកម្ពុជានាទីក្រុងភ្នំពេញនៅព្រឹកថ្ងៃច័ន្ទម្សិលមិញតំណាងរាជគណៈបក្សសង្គ្រោះជាតិជាច្រើនអ្នកបានចេញមកទទួលញត្តិរបស់ប្រជាជនហើយសន្យាថាពីពេលនេះតទៅគណៈបក្សសង្គ្រោះជាតិនឹងចូលរួមតាមដានបណ្ដឹងរបស់ប្រជាពលរដ្ឋដែលមានចំនួនដីធ្លីរហូតទទួលបានជោគជ័យប្រាក់ធីតាលំអិតព័ត៌មាននេះ
ប្រជាជនមានចំនួនដូចគ្នាមកពីខេត្តក្រចេះបានកំពុងស្នាក់នៅក្នុងវត្តសាមគ្គីរាំងសីក្នុងរាជធានីភ្នំពេញអស់រយៈពេលជាង1ខែមកហើយនោះបាននាំគ្នាដើរដង្ហែក្បួនដោយថ្មើរជើងទៅកាន់រដ្ឋសភាកម្ពុជាដើម្បីដាក់ញត្តិនិងទាមទារឲ្យអាជ្ញាធរខេត្តក្រចេះចេញបានកម្មសិទ្ធិដីធ្លីឲ្យពួកគេបានកម្មសិទ្ធិដីធ្លីដែលក្រុមយុវជនស្ម័គ្រចិត្តរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានចុះធ្វើការវាស់វែងជូនដល់អ្នកភូមិទាំងអស់កាលពីឆ្នាំ2012ហើយបន្ទាប់មកដីអស់ទាំងនោះក្លាយជាដីចំនួនដោយសារតែមានក្រុមហ៊ុនឯកជនមួយអះអាងថាដីនោះត្រូវបានរដ្ឋាភិបាលកាត់ឲ្យក្រុមហ៊ុនតាមរយៈដីសម្បត្តិសេដ្ឋកិច្ចលោកសួនវិជ្ជការតំណាងប្រជាពលរដ្ឋមានចំនួនដីធ្លីនៅក្នុងខេត្តក្រចេះបានបញ្ជាក់ថាតាមរយៈលោកអ៊ឹមជុនលឹមរដ្ឋមន្ត្រីក្រសួងដែនដីនិងនគររូបនីយកម្មដែលបានចុះទៅខេត្តក្រចេះហើយធ្វើការសាកសួរជាមួយនឹងប្រជាពលរដ្ឋកាលពីពេលកន្លងទៅបានបញ្ជាក់ថាក្រុមហ៊ុនដែលមានចំនួនដីធ្លីជាមួយនឹងប្រជាពលរដ្ឋនោះពុំបានចុះបញ្ជីត្រឹមត្រូវតាមច្បាប់នោះទេប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយក៏លោកសួនវិជ្ជការបញ្ជាក់ថារហូតមកទល់នឹងពេលនេះអាជ្ញាធរខេត្តក្រចេះក៏នៅតែមិនទាន់ចេញបានកម្មសិទ្ធិដីធ្លីជូនដល់ប្រជាពលរដ្ឋដដែលបន្ទាប់ពីរងចាំដោយលើកបដានិងស្រែកតាមឧឃោសនស័ព្ទនៅមុខរដ្ឋសភាហើយក៏មានតំណាងរាជគណៈបកប្រឆាំងលោកសុនឆៃលោកហូវ៉ាន់និងលោករៀលខេមរិនជាដើមបានចេញមកទទួលញត្តិរបស់អ្នកភូមិមកពីខេត្តក្រចេះក្នុងនោះលោកសុនឆៃបានបង្ហាញអំពីជំហររបស់គណៈបកថាចាប់ពីពេលនេះតទៅតំណាងរាជគណៈបកសង្គ្រោះជាតិនឹងចូលរួមតាមដានរាល់បណ្ដឹងរបស់ប្រជាពលរដ្ឋទាក់ទងទៅនឹងបញ្ហាដីធ្លីរហូតទទួលបានជោគជ័យហើយត្រូវត្រួតពិនិត្យឡើងវិញរាល់ដីសម្បត្តិសេដ្ឋកិច្ចដែលរដ្ឋាភិបាលបានផ្ដល់ឲ្យក្រុមហ៊ុននានាដើម្បីធ្វើការអភិវឌ្ឍសូមបញ្ជាក់ថាបន្ទាប់ពីដាក់ញត្តិនៅរដ្ឋសភារួចមកប្រជាពលរដ្ឋទាំងអស់បានបន្តទៅកាន់ខុទ្ទកាល័យនាយករដ្ឋមន្ត្រីជាបន្តទៀតក៏ប៉ុន្តែការធ្វើដំណើររបស់ពួកគេត្រូវបានកម្លាំងសមត្ថកិច្ចរារាំងដោយមិនឲ្យចូលទៅជិតគេហដ្ឋានរបស់លោកនាយករដ្ឋមន្ត្រីនោះឡើយសូមជម្រាបជូនផងដែរថាការរារាំងពីកម្លាំងសមត្ថកិច្ចកាលពីម្សិលមិញនេះបានបណ្ដាលឲ្យកុមារម្នាក់និងស្ត្រីម្នាក់សម្លាប់ផងដែរនេះបើយោងតាមសេចក្តីថ្លែងការណ៍រួមរបស់សហជីពសមាគមនិងបណ្ដាញយុវជនចំនួន6សេចក្តីថ្លែងការណ៍រួមនេះក៏បានថ្កោលទោសផងដែរចំពោះកងកម្លាំងសមត្ថកិច្ចថាបានរំលោភសិទ្ធិមនុស្សដោយឡែកក្រុមអ្នកមានចំនួនដីធ្លីនៅភូមិបឹងកក់នៅព្រឹកថ្ងៃច័ន្ទម្សិលមិញបានប្រមូលផ្ដុំគ្នានៅមុខក្រុមហ៊ុន HLA ម្ដុំទឹកថ្លាដើម្បីដាក់សម្ពាធនិងទទូចកុំឲ្យក្រុមហ៊ុននេះទិញដីតំបន់បឹងកក់ពីក្រុមហ៊ុនស៊ូកាកូអ៊ីនដីតំបន់បឹងកក់ដែលអ្នកភូមិអះអាងថានៅមានបញ្ហាចម្រូងចម្រាសនៅឡើយតាក់ទងទៅនឹងចំនួនដីធ្លីដែរនៅព្រឹកថ្ងៃអង្គារនេះប្រជាសហគមន៍ឡពីងនឹងរៀបចំសន្និសីទកាសែតមួយដើម្បីបង្ហាញពីបំណងនៃការតវ៉ារបស់ពួកគេនៅទីក្រុងភ្នំពេញព្រមទាំងទាមទារឲ្យអាជ្ញាធរដោះលែងអ្នកភូមិឡពីងចំនួន5នាក់ដែលត្រូវបានចាប់ខ្លួននិងក្រោយមកឃុំឃាំងនៅពន្ធនាគារខេត្តកំពង់ឆ្នាំងសន្និសីទកាសែតនេះនឹងប្រារព្ធធ្វើនៅម៉ោង 8 កន្លះព្រឹកនេះនៅឯសហគមន៍បឹងកក់កម្មករអូសរទេសដឹកទំនិញខ្មែរ16នាក់នៅច្រកព្រំដែនប៉ោយប៉ែតដែលត្រូវបានអាជ្ញាធរថៃចាប់ខ្លួននោះត្រូវបានដោះលែងឲ្យមានសេរីភាពឡើងវិញហើយនៅរសៀលថ្ងៃច័ន្ទម្សិលមិញនេះលោកកុយគួងអ្នកនាំពាក្យក្រសួងការបរទេសកម្ពុជាបានឲ្យដឹងថាអ្នកទាំង16នាក់បានមកដល់ទឹកដីខ្មែរវិញហើយកាលពីយប់មិញសូមរំលឹកថាកម្មករខ្មែរទាំង16នាក់នោះត្រូវបានអាជ្ញាធរថៃចាប់ខ្លួនកាលពីថ្ងៃទី14ខែសីហាដោយចោទថាបានដឹកទំនិញខ្លែងម៉ាកចូលទឹកដីថៃការបំបត្តិឈ្មោះខ្មោចពុករលួយពលគឺឈ្មោះមន្ត្រីរាជការដែលបើកបៀវត្តពីរដ្ឋតែមិនមានខ្លួនធ្វើការដែលជាយុទ្ធនាការកាត់ចេញពីកិច្ចសហការរវាងអង្គភាពប្រឆាំងអំពើពុករលួយក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងក្រសួងមុខងារសាធារណៈគឺជាការប៉ុនប៉ងថ្មីមួយក្នុងការគ្រប់គ្រងថវិកាជាតិឲ្យបានប្រសើរជាងមុនបច្ចុប្បន្នដោយសារមើលឃើញកត្តាមួយចំនួនលោកព្រៀបកលដែលជានាយកប្រតិបត្តិនៃអង្គការដំណាក់កម្ពុជាហាក់ដូចជាមានសន្តិភាពនិយមច្រើនចំពោះប្រតិបត្តិការថ្មីនេះសូមអញ្ជើញស្ដាប់លោកព្រៀបកលយើងមើលរូបភាពថ្មីណាកាលពីការធ្វើជំរឿនលើកទី1ឆ្នាំ1995លើកទី2ឆ្នាំ2010កាលនោះយើងថាមិនទាន់មានអង្គភាពប្រឆាំងអំពើពុករលួយការជារូបរាងបានរួចរាល់ដើម្បីចាត់វិធានការនឹងទេអញ្ចឹងលើកនេះយើងសង្ឃឹមលើស្ដាប់ដៃនិងប្រសិទ្ធភាពរបស់អង្គភាពប្រឆាំងអំពើពុករលួយហើយយើងចាំមើលតើគាត់អាចធ្វើមានប្រសិទ្ធភាពដូចយ៉ាងណាទី2យើងឃើញរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចហិរញ្ញវត្ថុថ្មីហើយបងប្អូនពលរដ្ឋរដ្ឋដែលគាត់ជាបុគ្គលមើងម៉ាត់ហើយមានការយកចិត្តទុកដាក់ក្នុងការត្រួតពិនិត្យមានសមត្ថភាពមានការបដិញ្ញាចិត្តដូច្នេះយើងមានកត្តា2ដែលយើងអាចថាចាំមើលហើយកត្តាទី3ស្របពេលទៅនឹង
ឆន្ទៈរបស់ប្រមុខរដ្ឋាភិបាលសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែនបានបញ្ញាចិត្តក្នុងការដាស់តឿនក៏ដូចជាផ្ដល់នូវសិទ្ធិឲ្យអង្គភាពប្រឆាំងអំពើពុករលួយចាត់វិធានការបដិមើលប្រឆាំងអំពើពុករលួយគ្រប់រូបភាពដោយមិនរៀបថយហើយឲ្យមន្ត្រីនេះគឺថាឆ្លុះកញ្ចក់ដុសក្អែលខ្លួនឯងដើម្បីកែខ្លួនហើយយើងមានសម្ពាធប្រជាពលរដ្ឋឲ្យរដ្ឋាភិបាលនិងអ្នកនយោបាយចាត់វិធានការលើអំពើពុករលួយដូចជាបរិបទទាំងអស់នេះយើងអាចថាស្ថានភាពទៅមុខទៀតប្រហែលជាអាចល្អប្រសើរជាងមុនអរគុណអានីដែលបានរៀបចំប្រសាសន៍លោកព្រៀបកុលក្រុមអង្គការសង្គមស៊ីវិលនៅកម្ពុជានឹងរៀបចំកិច្ចពិភាក្សាតុមួយស្ដីពីការកំណត់អាណត្តិនាយករដ្ឋមន្ត្រីព្រមទាំងសេចក្តីស្នើវិសាស្ត្រនកម្មរដ្ឋធម្មនុញ្ញមាត្រា119ថ្មីដោយបន្ថែមវាក្ខខណ្ឌមួយចំនួនថាវីរៈជនមួយរូបជានាយករដ្ឋមន្ត្រីមិនត្រូវជាបេក្ខជនដែលធ្លាប់កាន់តំណែងជានាយករដ្ឋមន្ត្រីចំនួន2អាណត្តិឬរយៈពេល10ឆ្នាំកន្លងមកហើយកិច្ចពិភាក្សាតុមួយនេះប្រព្រឹត្តទៅនៅថ្ងៃអង្គារចាប់ពីម៉ោង 8 ព្រឹកតទៅនៅភោជនីយដ្ឋានខ្មែរសុរិន្ទវាគ្មិនសំខាន់រួមមានលោកកែមលីលោកសុកទូចលោកសុកសំអឿនលោកនីចរិយានិងលោកគុលបញ្ញាមូលនិធិ Konrad Adenauer សហការជាមួយរាជរដ្ឋាភិបាលកម្ពុជាបានរៀបចំសិក្ខាសាលាមួយស្ដីពីតើធ្វើដូចម្តេចដើម្បីអនុវត្តការងារប្រកបដោយប្រសិទ្ធភាពជាអ្នកនាំពាក្យសិក្ខាសាលាដែលធ្វើនៅសន្តាគារ Sunway នេះមានរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី18ដល់ថ្ងៃទី19ខែសីហាមានអ្នកនាំពាក្យចំនួន26នាក់មកពីស្ថាប័នរដ្ឋសំខាន់ៗដែលបានឆ្លងកាត់វគ្គបណ្ដុះបណ្ដាលរបស់មូលនិធិអាឡឺម៉ង់នេះចូលរួមទាំងអ្នកសារព័ត៌មាននិងអ្នកជំនាញពីអង្គការ Konrad Adenauer ផងដែរសូមបញ្ជាក់ថាប្រទេសកម្ពុជាបានចាប់ផ្ដើមឲ្យមានអ្នកនាំពាក្យនៅតាមបណ្ដាខេត្តនានាចាប់ពីឆ្នាំ2013មកដើម្បីផ្ដល់ព័ត៌មានជាសាធារណៈនេះបើយោងតាមអង្គការ Konrad Adenauer ដោយឡែកលោកហេងសំរិនប្រធានរដ្ឋសភានៅព្រឹកថ្ងៃច័ន្ទម្សិលមិញបានដឹកនាំគណៈប្រតិភូទៅបំពេញទស្សនកិច្ចជាផ្លូវការនៅប្រទេសវៀតណាមរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី18ដល់ថ្ងៃទី20ខែសីហាយោងតាមសេចក្តីប្រកាសព័ត៌មានគណៈប្រតិភូកម្ពុជានឹងជួបសវនាការជាមួយលេខាបកកុម្មុយនីសវៀតណាមបន្ទាប់មកជួបជាមួយប្រធានរដ្ឋសភាវៀតណាមនិងនាយករដ្ឋមន្ត្រីនៃប្រទេសវៀតណាមយើងផ្ដើមព័ត៌មានអន្តរជាតិនៅប្រទេសថៃអាជ្ញាធរថៃបានចាប់ខ្លួននិស្សិត2រូបកាលពីថ្ងៃសុក្រនិងថ្ងៃសៅរ៍ចុងសប្តាហ៍មុននិងបានដាក់ឃុំនិស្សិតទាំងពីរក្នុងពន្ធនាគារពីបទថាបានលេងល្ខោនប្រមាថព្រះមហាក្សត្រនៅថ្ងៃច័ន្ទម្សិលមិញអង្គការសិទ្ធិមនុស្សជាច្រើនបានអំពាវនាវអាជ្ញាធរសូមឲ្យដោះលែងនិស្សិតទាំងពីររូបនេះយើងស្ដាប់ព្រំសឿនសូលីណាយោងតាមអង្គការសិទ្ធិមនុស្ស Human Rights Lawyer និស្សិតថៃទាំងពីររូបដែលកំពុងជាប់ឃុំរងការចាប់ប្រកាន់ពីបទប្រមាថព្រះមហាក្សត្រថៃពួកគេទាំងពីរមានអាយុ23ឆ្នាំនិង25ឆ្នាំកាលពីខែតុលាឆ្នាំ2013និស្សិតទាំងពីរបានសម្ដែងល្ខោនមួយរឿងមានអត្ថន័យទាក់ទងនឹងនយោបាយល្ខោននោះមានចំណងជើងថាគូដណ្ដឹងរបស់សត្វចចកល្ខោននេះបានសម្ដែងនៅមហាវិទ្យាល័យធម្មសាស្ត្រក្រុងបាងកកដើម្បីរំលឹកខួបនៃចលនាបះបោរនិស្សិតខែតុលាឆ្នាំ1973ចលនាបះបោរឆ្នាំ1973កាលនោះត្រូវបានកងទ័ពថៃបង្ក្រាបដោយប្រើអំពើហិង្សាបង្ហូរឈាមអាជ្ញាធរថៃបានចាប់ខ្លួននិស្សិតអាយុ23ឆ្នាំកាលពីថ្ងៃសុក្រមុនក្នុងពេលកោះហៅរូបគេឲ្យទៅជំរំទាហានខេត្តខុនកែនភូមិខាងកើតយោងតាមសមាគមនីតិវីការកោះហៅនៅខេត្តនេះសម្រាប់សកម្មជនប្រឆាំងរដ្ឋាភិបាលគឺជាទម្លាប់ទូទៅទៅហើយតាំងពីយោធាថៃធ្វើរដ្ឋប្រហារថ្ងៃ22ឧសភាមកនិស្សិតមួយរូបទៀតអាយុ25ឆ្នាំត្រូវអាជ្ញាធរចាប់ខ្លួនកាលពីថ្ងៃសៅរ៍នៅអាកាសយានដ្ឋានពេលរូបគេកំពុងត្រៀមឡើងយន្តហោះទៅធ្វើការនៅប្រទេសអូស្ត្រាលីរបបសឹកថៃដែលកំពុងគ្រប់គ្រងប្រទេសក្រោយរដ្ឋប្រហារថ្ងៃ22ឧសភាបានខិតខំធ្វើខ្លួនជាអ្នកការពារព្រះមហាក្សត្រភូមិបុលអាឌុលយ៉ាដេគេនៅចាំបានថាកាលពីចុងខែកក្កដាតន្ត្រីករមួយរូបត្រូវបានតុលាការកាត់ទោសឲ្យជាប់គុក15ឆ្នាំពីបទប្រើពាក្យសម្ដីប្រមាថរាជាថៃតាំងពីមានរដ្ឋប្រហារយោធាថ្ងៃ22ឧសភាមករដ្ឋធម្មនុញ្ញទាក់ទងនឹងការប្រមាថព្រះមហាក្សត្រត្រូវបានគេសុំឲ្យធ្វើកំណែទម្រង់ឡើងវិញអ្នកធ្វើការនៅមហាវិទ្យាល័យជាន់ខ្ពស់ដែលបានទាមទារឲ្យជជែកពិភាក្សាពីបញ្ហានេះជាច្រើនអ្នកត្រូវបានកងទ័ពថៃកោះហៅនិងឃុំខ្លួនទុកនៅកន្លែងដកអាថ៌កំបាំងនៅថ្ងៃច័ន្ទម្សិលមិញអង្គការគណៈកម្មការសិទ្ធិមនុស្សអាស៊ានបានសម្ដែងការបារម្ភពីការឃុំខ្លួននិស្សិតថៃទាំងពីររូបព្រោះថាការឃុំខ្លួននេះសបង្ហាញថាក្រោយមានរដ្ឋប្រហារយោធាការចាប់ខ្លួននិងឃុំខ្លួនមនុស្សពីបទប្រមាថព្រះមហាក្សត្រមានការកើនឡើងខ្ពស់តាក់ទងនឹងប្រទេសថៃដដែលបន្ទាប់ពីរងការធ្លាក់ចុះក្នុងត្រីមាសទី1កន្លងទៅសេដ្ឋកិច្ចប្រទេសថៃលែងដើរថយក្រោយទៀតហើយសម្រាប់ត្រីមាសទី2ឆ្នាំ2014នេះទោះជាថៃរងរដ្ឋប្រហារយោធាកន្លងមកក្តីផលិតផលក្នុងស្រុកសម្រាប់ត្រីមាសទី2បានកើនឡើងដល់ជាង0.9%ថ
ថ្ងៃច័ន្ទម្សិលមិញជាថ្ងៃបញ្ចប់នៃដំណើរទស្សនកិច្ចរយៈពេល5ថ្ងៃរបស់ប្រមុខសង្ឃសាសនាកាតូលិកសម្ដេចប៉ាហ្វ្រង់ស្វ័រនៅក្នុងទឹកដីកូរ៉េខាងត្បូងនៅក្នុងថ្ងៃចុងក្រោយនេះសម្ដេចប៉ាបានបញ្ជូនសារទៅកាន់ប្រជាជនកូរ៉េទាំងអស់ដោយបានអំពាវនាវឲ្យមានការបង្រួបបង្រួមគ្នាឡើងវិញអ្វីដែលប្រមុខសង្ឃកាតូលិកចង់ដាស់តឿនពលរដ្ឋកូរ៉េគ្រប់រូបនោះគឺសូមឲ្យពួកគេទទួលស្គាល់ថាពួកគេគឺជាគ្រួសារតែមួយនិងជាប្រជាជនតែមួយដូចគ្នាគួរជំរាបជូនថាអស់រយៈពេលជាង60ឆ្នាំកន្លងមកហើយដែលកូរ៉េបានពុះចែកជាពីរជាខាងជើងនិងខាងត្បូងយោងតាមស្ថិតិផ្លូវការជាច្រើនដែលសារព័ត៌មានបារាំង AFP ចុះស្រង់យកមកចុះផ្សាយនៅថ្ងៃច័ន្ទម្សិលមិញចំនួនប្រជាជនជប៉ុនដែលរស់នៅក្នុងប្រទេសចិនមានការថយចុះច្រើនក្នុងឆ្នាំ2013កន្លងទៅក្នុងឆ្នាំ2013ប្រជាជនជប៉ុនរស់នៅចិនថយចុះ10កន្លះសញ្ញា 19% បើប្រៀបធៀបទៅនឹងឆ្នាំ2012ការកត់សម្គាល់នេះគ្មានអ្វីគួរឲ្យឆ្ងល់ទេខណៈទំនាក់ទំនងរវាងចិននិងជប៉ុនបានធ្លាក់ដុនដាបខ្លាំងតាំងពីចុងឆ្នាំ2012មកដោយសារចំនួនបូរណភាពដែនទឹកនៅសមុទ្រចិនយើងស្ដាប់ព្រំសឿនសូរីណាម្ដងទៀតគិតតាមតួលេខជាផ្លូវការប្រជាជនជប៉ុនដែលរស់នៅក្នុងទឹកដីចិនពីពាក់កណ្ដាលឆ្នាំ2013រហូតដល់ចុងខែតុលាឆ្នាំ2013មានចំនួន 135,078 នាក់តួលេខនេះធ្លាក់ចុះ 10.19% ប្រៀបនឹងឆ្នាំ2012ផ្ទុយទៅវិញជាច្រើនឆ្នាំមុនឆ្នាំ2012ប្រជាជនជប៉ុនរស់នៅស្រុកចិនមានច្រើនសន្ធឹកសន្ធាប់ជាងនេះដោយសារតែចិនជាប្រទេសដៃគូសេដ្ឋកិច្ចចម្បងរបស់ជប៉ុនទំនាក់ទំនងរវាងចិននិងជប៉ុនបានចាប់ធ្លាក់ដុនដាបខ្លាំងនៅខែកញ្ញាឆ្នាំ2012ក្រោយពេលជប៉ុនទិញយកកោះចំនួន3នៅប្រជុំកោះជម្លោះសេនកាគូដាក់ជាកម្មសិទ្ធិជាតិជប៉ុនដោយសារបញ្ហានេះរូបភាពប្រទេសជប៉ុនបានធ្លាក់ចុះខ្លាំងក្នុងក្រសែភ្នែកនិស្សិតចិននិងពាណិជ្ជករនានារូបភាពមិនល្អរបស់ជប៉ុនបានធ្វើឲ្យប្រជាជនជប៉ុនដែលកំពុងរស់នៅក្នុងស្រុកចិនពិបាកទទួលយកក្រៅពីនេះលក្ខខណ្ឌរស់នៅមិនល្អក្នុងប្រទេសចិនបែបយ៉ាងការបំពុលបរិស្ថានការបំពុលបរិយាកាសនៅតាមក្រុងចិនធំៗក៏ជាមូលហេតុជំរុញឲ្យចំនួនប្រជាជនជប៉ុនរស់នៅស្រុកចិនធ្លាក់ចុះច្រើនដែរគួររំលឹកថាក្រោយពេលជប៉ុនដាក់កោះ3នៅប្រជុំកោះជម្លោះសេនកាគូឲ្យក្លាយជាកម្មសិទ្ធិជប៉ុនមកប្រជាជនចិនបានធ្វើបាតកម្មប្រឆាំងជប៉ុននៅតាមក្រុងជាច្រើនក្នុងស្រុកចិនបាតកម្មខ្លះបានរាលដាលជាអំពើហិង្សាក្រៅពីជម្លោះកោះសេនកាគូចិនបន្ទោសជប៉ុនថាមិនសូវចេះប្រើពាក្យសុំទោសចិនចំពោះហេតុការណ៍កងទ័ពជប៉ុនកាប់សម្លាប់កងទ័ពចិនក្នុងពាក់កណ្ដាលសតវត្សទី20ពេលជប៉ុនចូលឈ្លានពានប្រទេសចិនមិនត្រឹមតែមិនសូវចេះប្រើពាក្យសុំទោសកាលពីថ្ងៃសុក្រសប្តាហ៍មុនមេដឹកនាំជប៉ុនថែមទាំងបានបន្ថែមភាពតានតឹងជាមួយចិនដោយបាននាំគ្នាចុះទៅវិហារយ៉ាស៊ូគូនីនៅក្រុងតូក្យូរំលឹកដល់វិញ្ញាណក្ខន្ធទាហានជប៉ុន 2.5 លាននាក់ដែលបានពលីជីវិតដើម្បីជាតិនៅវិហារនេះមានចាឈ្មោះមន្ត្រីជាន់ខ្ពស់ជប៉ុន14រូបដែលតុលាការអន្តរជាតិក្រុងតូក្យូកាត់ទោសពីបទឧក្រិដ្ឋសង្គ្រាមក្នុងអំឡុងសង្គ្រាមលោកលើកទី2ជំនួបចតុភាគីរវាងរដ្ឋមន្ត្រីការបរទេសអ៊ុយក្រែននិងរុស្ស៊ីក្រោមការផ្ដួចផ្ដើមពីបារាំងនិងអាល្លឺម៉ង់បានបិទទ្វារនៅយប់ថ្ងៃអាទិត្យដោយគ្មានលទ្ធផលអ្វីទាំងអស់តំណាងគ្រប់ភាគីដែលនិយាយជាប់មាត់អំពីភាពស្មុគស្មាញនៃជំនួបពិភាក្សាបានសម្ដែងក្តីសង្ឃឹមថានឹងអាចមានការជួបចរចាការទូតទៀតបើទោះបីជានៅថ្ងៃច័ន្ទម្សិលមិញភាគីរុស្ស៊ីបានប្រឹងត្រដរលើកឡើងអំពីចំណុចជឿនលឿនមួយចំនួនក្នុងពេលពិភាក្សាគ្នាយ៉ាងណាក៏ដោយក៏ការពិតនៅតែជាការពិតមានត្រឹមតែការជួបជុំថ្នាក់ការទូតតែស្ថានភាពមនុស្សធម៌ផ្ទាល់កន្លែងនៅភាគខាងកើតអ៊ុយក្រែនមិនបានប្រសើរសោះឡើយវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនេះបានស្ដាប់នាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃនេះឯមាសលើកឡើងអំពីតាំងចិត្តជាថ្មីរឿងដីធ្លីបន្ទាប់មកគឺជានាទីទស្សនៈព្រឹត្តិការណ៍កម្ពុជាប៉ែនបូណាសូមជូនបទវិភាគអំពីរបាំងនៃលំហូរព័ត៌មានទៅកាន់មេដឹកនាំគួរត្រូវបានលើកចេញនៅក្នុងនាទីទស្សនៈព្រឹត្តិការណ៍ពិភពលោកអ្នកបានស្ដាប់គូចគុនធីរ៉ាឆ្លើយតបនឹងសំណួរថាតើហេតុអ្វីបានជាលោកនូរីអាល់ម៉ាលីគីសុខចិត្តបោះបង់កៅអីនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់នាទីទស្សនៈសារព័ត៌មានរៀបចំជូនដោយលីមេងហួរនិងជំនួយកម្មវិធីរបស់យើងអ្នកបានស្ដាប់នាទីបទយកការរៀបចំដោយចាប់មិថុនាដែលលើកឡើងអំពីជនជាតិខ្មែរអាចបង្កើតកម្មវិធីទូរស័ព្ទទំនើបមិនចាញ់បរទេសព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃ
អ្នកមានបញ្ហាដីធ្លីនៅខេត្តលើកគ្នាទាំងភូមិមកដង្ហើយរកជំនួយនៅរាជធានីមិនចេះចប់ម្សិលមិញមន្ត្រីមានសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់បោមុខពេលលោកហ៊ុនសែនចង្អុលចាំលោកនាយករដ្ឋមន្ត្រីផ្ទាល់ក៏ជៀសមិនផុតដែរផ្ទុយទៅវិញគណៈបកប្រឆាំងឡើងដៃពេលប្រមុខរដ្ឋាភិបាលទទួលស្គាល់តម្លៃនៃការប្រឆាំងនឹងការរំលោភរបស់ក្រុមហ៊ុនដីសម្បត្តិសេដ្ឋកិច្ចពេលបកប្រឆាំងបញ្ញាបន្តជួយជនរងគ្រោះក្នុងទំនាស់ដីធ្លីរដ្ឋាភិបាលក៏បានតាំងចិត្តជាថ្មីដើម្បីបញ្ចប់វិបត្តិសូមអញ្ជើញស្ដាប់លោកហ៊ុនសែននាយករដ្ឋមន្ត្រីលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិលោកយឹមសវណ្ណអ្នកនាំពាក្យគណៈបកនេះនិងលោកវ៉ាន់សុផាតអ្នកសម្របសម្រួលគម្រោងកំណែទំនងដីធ្លីនៅមជ្ឈមណ្ឌលសំណួរកម្ពុជាលោកហ៊ុនសែនគម្រោងព្រៃឈើយើងអត់ឲ្យប្រជាជនយើងទេបែរជាយើងឲ្យទៅអ្នកវិនិយោគវិញណែវាចំណុចអយុត្តិធម៌នៅកន្លែងហ្នឹងថាគម្រោងព្រៃឈើព្រៃរិចរិលឲ្យប្រជាជនខ្លួនឯងអត់បានទេតែដល់អ្នកវិនិយោគសុំវិនិយោគបែរជាឲ្យបានអាហ្នឹងវាអយុត្តិធម៌បើខ្ញុំជាបកប្រឆាំងខ្ញុំក៏ប្រឆាំងដែរអានោះយើងពិតកុំថាបកប្រឆាំងគឺប្រឆាំងចេះតែប្រឆាំងមិនមែនទេណាឥឡូវយើងមើលកន្លែងហ្នឹងថាកម្រព្រៃឈើព្រៃរិចប្រជាជនទៅតាំងទីលំនៅ 4-5 ឆ្នាំហើយអត់ឲ្យបានទេដល់វិនិយោគសុំវិនិយោគបែរជាឲ្យបានយើងពិនិត្យខ្លួនឯងទៅចាស់យើងខ្លួនហ្នឹងហើយសិតតែបញ្ញវន្តផងលោកយឹមសុវណ្ណកន្លងមកមិនដែលអ្នកណាទទួលស្គាល់ទេតែទៅចោទប្រកាន់ថាគណៈបកប្រឆាំងជាអ្នកញុះញង់ជាអ្នកបង្កមានបញ្ហាជាអ្នកធ្វើឲ្យមានបញ្ហាកើតឡើងប៉ុន្តែឥឡូវនេះជាការល្អហើយដែលលោកយុរដ្ឋមន្ត្រីបានទទួលស្គាល់បែបនេះពីព្រោះតាំងតែពីដើមមកណាពួកយើងខ្ញុំដែលធ្វើការនៅក្នុងគណៈបកប្រឆាំងគឺធ្វើអ្វីដើម្បីបម្រើឲ្យផលប្រយោជន៍ជាតិបម្រើទៅផលប្រយោជន៍ប្រជាពលរដ្ឋហើយជួយរដ្ឋាភិបាលនៅក្នុងការបោះស្រាយបញ្ហាប៉ុន្តែគណៈបកប្រជាជនមិនដែលទទួលស្គាល់ឥឡូវនេះជាការល្អហើយបើសិនជាបានទទួលស្គាល់បែបនេះនេះគឺជាការមួយដែលត្រឹមត្រូវហើយសូមឲ្យបន្តការធ្វើការជាមួយគ្នាណាឲ្យមានការយោគយល់គ្នាឲ្យមានការទទួលស្គាល់នៅទូនីតិនិងភារកិច្ចរបស់គ្នាទៅវិញទៅមកអានេះគឺជាអ្វីដែលយើងត្រូវធ្វើនៅក្នុងសង្គមប្រជាធិបតេយ្យដើម្បីជួយប្រជាជាតិនិងជួយប្រជាពលរដ្ឋរបស់យើងលោកវ៉ាន់សុផាតជាអ្វីដែលខ្ញុំក៏សម្គាល់ឃើញថាភិកច្រើនពីមុនមកសម្ដេចនាយករដ្ឋមន្ត្រីហ្នឹងគឺនៅពេលណាដែលមានការចរចានយោបាយស្រស់ស្រួលខាងផ្នែកនយោបាយអញ្ចឹងគឺតែងតែទទួលស្គាល់អីអញ្ចឹងនឹងមានការដូចថាវាយប្រហារអីខ្លះអីអញ្ចឹងការដែលទទួលស្គាល់របស់លោកនាយករដ្ឋមន្ត្រីហ្នឹងជួនកាលទៅយើងថាវាជាសញ្ញាមួយល្អប៉ុន្តែផ្ទុយទៅវិញនៅពេលថ្ងៃណាមួយស្រាប់តែមានការប្រែប្រួលទៅតាមចរន្តនយោបាយយើងធ្លាប់មានបទពិសោធន៍របស់គ្នាមកជាយូរមកហើយដែរមើលថាមានការប្រែប្រួលគឺថាពេលនេះគឺថាយើងនឹងមិនទាន់អាចទុកចិត្តបានឡើយទេបាទជាសញ្ញាមួយគ្រាន់បើតាមខ្ញុំគិតគ្រាន់តែជាការមួយដែលថាសម្រុះសម្រួលខាងផ្នែកនយោបាយដើម្បីឲ្យមានការទទួលស្គាល់ដើម្បីឲ្យធ្វើការជាមួយគ្នាដល់ចុះសម្រុងគ្នាឲ្យคล้ายទៅជារដ្ឋាភិបាលស្របយ៉ាងប៉ុណ្ណឹងប៉ុន្តែយើងមិនអាចទុកចិត្តបានទេថាថ្ងៃក្រោយទៅនឹងមានការប្រែប្រួលយ៉ាងម៉េចទេបាទលោកនាយករដ្ឋមន្ត្រីបន្ទោសបន្ថែមលើកមុននៅខេត្តកញ្ចេះតល់តែខ្ញុំជិះឡានកាត់ហើយឃើញចុះផ្សាយតាមសារព័ត៌មានបានខ្ញុំបានសួរភ្លាមថាមិនបានបណ្ដោះរឿងអីដល់ទីចុងវត្តក៏ដោះបានទៅអញ្ចឹងខ្ញុំនិយាយហើយនៅក្នុងគណៈរដ្ឋមន្ត្រីកាលពីថ្ងៃសុក្រកន្លងទៅនេះខ្ញុំថាកុំចាំបាច់មានអនុសាសន៍របស់នាយករដ្ឋមន្ត្រីក្រសួងនីមួយៗមានច្បាប់ស្តីពីការកសាបបកក្រសួងហើយឥឡូវឮថាមានមកពីកញ្ចេះទៀតឮថាដីហ្នឹងយុវជនបានទៅវាស់ហើយតែមិនព្រមចេញខ្លងតើវាពិតទេហើយមានអ្នកណារាយការណ៍ឲ្យខ្ញុំទេថ្ងៃនេះអ្នកការទូតនាប្រហែលជាអាចយល់នៅការលំបាករបស់ខ្ញុំពេលខ្លះគាត់អត់ដល់ហ្មងអាលើកមុននោះប្រហែល100គូសាគាត់មិនដល់អ្នកនឹងទាំងហែរូបថតខ្ញុំនៅលក់ដាច់ឥឡូវធុ3អ្នកណាពេញចិត្តឬមិនពេញចិត្តក៏ប៉ុន្តែនៅទាំងហែរូបថតខ្ញុំលើករូបថតខ្ញុំដដែលជាមួយប្រពន្ធខ្ញុំសូមឲ្យនាយករដ្ឋមន្ត្រីជួយដល់ខ្ញុំដឹងខ្ញុំចាប់សួរហ្មងសួរដំបងសួរទៅអាដាមវិនឈិនបន្ទាប់ទៅសួរទៅអាកូនខ្លួនឯងហ្មងសួរទៅហ៊ុនម៉ាណិតព្រោះគេនៅក្នុងអារ៉ៃគណៈកម្មការដោះស្រាយដំណោះដីធ្លីហើយជួយមើលទៅអ្វីថាអត់តដោះហើយចូលមិនតដោះមិនកំឡោះបានបញ្ញាបញ្ញាប់ឡើងពីខេត្តមកផងឡើងពីស្អីផងទៅបាត់ទៅមកក្រុមទៅឥឡូវឮថាឡើងមកក្រុមមកទៀតលោកវ៉ាន់សុផាតជាការកត់សម្គាល់របស់ខ្ញុំឃើញថាគាត់ស្ដីបន្ទោសហ្នឹងក៏អញ្ចឹងដែរគឺថាតាំងពីដើមយើងឃើញគាត់ស្ដីបន្ទោសតែរហូតហ្នឹងនៅពេលណាដែលមានសម្ពាធខ្លាំងពីប្រជាពលរដ្ឋនៅពេលដែលមានការប្រឈមនឹងការ
ដោះសារឬមួយក៏ឆ្លើយតបទៅនឹងប្រជាពលរដ្ឋនឹងជាច្រើនលោកនាយករដ្ឋមន្ត្រីដែលមិនសូវទទួលស្គាល់នៅបញ្ហាកង្វះខាតរបស់ខ្លួនឯងទេច្រើនតែបន្ទោសទៅនៅកូនឬគ្រួសារឬមួយក៏អ្នកដែលនៅក្រោមបង្គាប់របស់គាត់នឹងក៏ប៉ុន្តែការស្ដីបន្ទោសនេះមិនមែនជាដំណោះស្រាយទេបាទការដំណោះស្រាយគឺការអនុវត្តជាក់ស្ដែងបើសិនជាអ្នកណាធ្វើខុសគឺថាយើងត្រូវដាក់ទោសអ្នកនឹងទៅតាមនីតិវិធីច្បាប់បាទហើយកុំឲ្យមាននិស្សិតភាពតទៅទៀតបាទហើយមិនមែនជារឿងខ្លាយទេគឺថាគាត់ស្ដីទោសតាំងពីដើមមកដល់រហូតហ្នឹងប៉ុន្តែសំខាន់ឲ្យមានអនុវត្តច្បាប់ហើយដាក់ទោសទាន់ទៅលើក្រុមហ៊ុនឬមួយក៏មន្ត្រីទាំងឡាយណាដែលអនុវត្តខុសច្បាប់ដោយរំលោភច្បាប់ដកយកដីជាប្រវត្តិឲ្យធ្វើបាបជាប្រវត្តិដោយខុសច្បាប់នេះគឺថាត្រូវដាក់ទោសទៅតាមច្បាប់ហ្នឹងបានវាមានសិទ្ធិភាពបើគាត់ថានិយាយតែមាត់ទៅទេហ្នឹងខ្ញុំឮរាល់តែដងហ្នឹងគាត់ស្ដីបន្ទោសរាល់តែដងលោកយឹមសវណ្ណខ្ញុំមិនធ្វើអធិប្បាយទេប៉ុន្តែខ្ញុំយល់ថាប្រជាពលរដ្ឋបច្ចុប្បន្ននេះទទួលស្គាល់នៅសិទ្ធិមន្តបកិច្ចរបស់គាត់ហើយគាត់ក៏មានសិទ្ធិមានអំណាចក្នុងការចូលរួមកែប្រែសង្គមពេលដឹកនាំត្រូវតែប្រយ័ត្នប្រយែងបើយើងធ្វើផ្ទុយពីឆន្ទៈប្រជាពលរដ្ឋយើងនឹងទទួលបញ្ហាយើងនឹងទទួលរងគ្រោះសន្ទុះយើងនឹងទទួលនៅការធ្លាក់ប្រជាប្រិយភាពជាមិនខាននេះក្នុងពេលខាងមុខនេះបរោះខ្លាំងរបស់កម្ពុជាដាក់កំហិតជាថ្មីយើងវាដូចជាហួសស្រឡាញ់ដីហួសមិនក៏មិនចែកឲ្យប្រជាជនទៅប្រហែលដូចជាង 1000 ហិកតាមុនដល់សួរទៅអាហ្នឹងដីណាថាដីគាត់ទៅទន្ទ្រានគាត់ទៅកាប់ហើយដីហើយចុះណាគេធ្វើអីហ្នឹងថាអត់តាន់ធ្វើអីទេហើយចុះមិនវាស់ឲ្យគាត់ទៅឥឡូវវាស់ឲ្យគាត់ទៅរួចទៅហើយបានទៅណាបានទៅប្រជាជនយើងតានយោបាយដីធ្លីយើងផ្ដល់ឱកាសធ្វើបែបនេះប៉ុន្តែមន្ត្រីរបស់យើងហាក់ដូចជាស្ដាប់មិនបានយល់គ្នាមិនបានខ្ញុំសូមដាស់តឿនសារជាថ្មីម្ដងទៀតចេញពីខេត្តណាខេត្តនោះត្រូវទទួលគាត់ទៅពិតណាស់ទីណាមានទំនាស់ដីធ្លីទីនោះមានវត្តមានគណៈបកប្រឆាំងលោកសំរងស៊ីប្រធានគណៈបកសង្គ្រោះជាតិនៅចំពោះមុខអ្នកភូមិដែលជួបបញ្ហាដីធ្លីពីខេត្តក្រចេះកាលពីថ្ងៃទី15ខែសីហានៅខេត្តក្រចេះនេះយើងហៅរដ្ឋមន្ត្រីមកសួរយ៉ាងហោចណាស់ហៅចំបែកខេត្តក្រចេះនោះហ្មងថារឿងអីទៅកាត់ដីឲ្យមនុស្សខូចមិនក៏យកដីប្រជារាស្ត្របែបនេះនេះជាសិទ្ធិមិនមកអត់បានទេចែងព្រោះរដ្ឋធម្មនុញ្ញមួយយើងមិន29មិន30តំណាងគ្នាទេ55គឺខុសគ្នាទៅប្រមាណសម្លេងប៉ុន្តែសិទ្ធិរបស់យើងគឺហៅមកសួរខេត្តមួយចំបែកខេត្តអាជ្ញាធរខាងណាក៏ដោយក្រុមហ៊ុនមានអំណាចកាន់ជើងខុសរឿងមកធ្វើបាបប្រជារាស្ត្រយើងហៅមកសួរនាំឲ្យនិយាយជាសាធារណៈឲ្យហ៊ានបកស្រាយខ្ញុំថាមនុស្សខូចយើងគ្មានហ៊ានទេបងប្អូនខ្ញុំនិយាយពីរឿងគណៈបកនយោបាយបាទគឺជាទូទៅមានបញ្ហាអញ្ចឹងមានប្រជាពលរដ្ឋរងផលប៉ះពាល់រងគ្រោះអញ្ចឹងគេតែងតែយកវេទិកាហ្នឹងដើម្បីជាផលប្រយោជន៍នយោបាយពីការគ្រប់គ្រងរបស់គេដែរបាទបញ្ហានៃការធ្វើដោយសុទ្ធចិត្តឬមួយក៏យ៉ាងណាគឺថាយើងអត់ទាន់ឃើញជាក់ស្ដែងទេនៅពេលណាឃើញជាក់ស្ដែងនៅពេលណាដែលគណៈបកប្រឆាំងហ្នឹងបានកាន់អំណាចហើយទៅថាតើគាត់បានដោះស្រាយបញ្ហាហ្នឹងអ្វីដែលគាត់បានសន្យាដែលអត់ទេប៉ុន្តែជាទូទៅដែលតាមខ្ញុំកត់សម្គាល់មកគឺថានៅពេលណាដែលមានបញ្ហាដីធ្លីអីចឹងគឺថាតែងតែមានភ្នាក់ងារខាងគណៈបកប្រឆាំងតាក់ទងទៅជាពលរដ្ឋដែលរងគ្រោះហ្នឹងដោយមានការធ្វើជាពាក្យបណ្ដឹងឬមួយក៏ធ្វើជាលិខិតសុំធ្វើអន្តរាគមន៍ពីតំណាងរាស្ត្ររបស់គណៈបកប្រឆាំងអីអញ្ចឹងរហូតដល់មានប្រជាពលរដ្ឋមួយចំនួនបានសួរខ្ញុំថាតើគាត់ត្រូវធ្វើយ៉ាងម៉េចពីព្រោះកន្លងមកនៅពេលណាដែលគាត់សុំឲ្យគណៈបកប្រឆាំងតំណាងរាស្ត្របកប្រឆាំងជួយដោះស្រាយអញ្ចឹងប៉ុន្តែផ្ទុយទៅវិញបែរជាមិនមានដំណោះស្រាយបែរទៅជាខាងមន្ត្រីអាជ្ញាធរមូលដ្ឋាននិងគណៈបកប្រជាជនហ្នឹងគាត់ថាគាត់ហ្នឹងចូលទៅខាងគណៈបកប្រឆាំងហើយរឹតតែរករឿងគាត់ហើយធ្វើឲ្យមានភាពកាន់តែធ្ងន់ធ្ងរឡើងនេះជាបទពិសោធន៍ក៏ប៉ុន្តែខ្ញុំបានប្រាប់គាត់ទៅវិញខ្ញុំថាអានេះនិយាយទៅពីភាពស្របច្បាប់គឺថាតំណាងរាស្ត្រគឺមិនមែនតំណាងរាស្ត្រតែមជ្ឈមណ្ឌលតែមណ្ឌលមួយប៉ុណ្ណោះទេគឺថាជាតំណាងរាស្ត្រនៅទាំងអញ្ចឹងជាពលរដ្ឋអាចមានសិទ្ធិសង្កេតតំណាងរាស្ត្ររបស់ខ្លួនដើម្បីឲ្យដោះស្រាយបញ្ហានិងមើលសុខទុក្ខរបស់ខ្លួននឹងរឿងមួយរឿងទីទៀតបើសិនជាឧបមាថាប្រជាពលរដ្ឋហ្នឹងគាត់គេថាគាត់ឆ្លាញ់គោលនយោបាយខាងគណៈបកប្រឆាំងអីចឹងឬគណៈ
ណៈបកនយោបាយណាក៏ដោយក៏គាត់ជាសិទ្ធិនយោបាយរបស់គាត់អត់មានត្រូវហាងដែលគណៈបកកណ្ដាលអំណាចឬមួយក៏មន្ត្រីមូលដ្ឋានហ្នឹងត្រូវយល់បញ្ហាដែលគាត់សុំជួយហ្នឹងពីគណៈបកប្រឆាំងហ្នឹងคล้ายទៅជាចំណាប់ខ្មាំងឬមួយคล้ายទៅជាដែលមានភាពមានទោសបីអីគឺថាវាអត់មានទេគឺថាហ្នឹងជាភាពស្របរបស់ជាពលរដ្ឋជាសិទ្ធិរបស់ជាពលរដ្ឋអញ្ចឹងកន្លងមកនេះខ្ញុំតែងតែឃើញថាប្រជាពលរដ្ឋមួយចំនួនគាត់ប្រយ័ត្នប្រយែងណាស់ដែរក្នុងការពឹងពាក់ខាងគណៈបកប្រឆាំងហើយមួយទៀតជាទូទៅខ្ញុំឃើញថាប្រជាពលរដ្ឋមួយចំនួនហ្នឹងដល់ពេលរហូតមកដល់បច្ចុប្បន្នហ្នឹងគឺគាត់លែងខ្លាចពីការចោទប្រកាន់របស់គណៈបកកណ្ដាលអំណាចអីទៀតហើយបាទគឺថាគាត់ចូលចិត្តហើយគាត់នឹងជឿជាក់ទៅលើគោលការណ៍របស់គណៈបកប្រឆាំងដែលបានផ្ដល់ឲ្យគាត់ដែលបានផ្ដល់ព័ត៌មានគាត់ពីដោះស្រាយដីធ្លីបើសិនជាគណៈបកគាត់ត្រូវបានឆ្នះឆ្នោតអញ្ចឹងហើយតាមបទពិសោធន៍កន្លងមកហ្នឹងខាត់ច្រើនតែខាងគណៈបកដំណើររាជខាងគណៈបកប្រឆាំងហ្នឹងបានចុះទៅជួយមើលបាទទៅជួយមើលទៅជួយឃ្លាំមើលទៅជួយអន្តរាគមន៍អញ្ចឹងមែនប៉ុន្តែដូចជាអត់ទៅបានសម្រេចលទ្ធផលអីទេបាទប៉ុន្តែអ្វីដែលយើងបានធ្វើគឺយើងធ្វើដើម្បីប្រជាជាតិនិងដើម្បីប្រជាពលរដ្ឋហើយយើងអត់បានធ្វើគឺត្រឹមត្រូវតាមច្បាប់ហើយរហូតដល់តែប្រជាពលរដ្ឋទទួលស្គាល់យើងបានឡើងទៅសម្លេងដ៏ច្រើនលើទុកនៅក្នុងការបោះឆ្នោតឆ្នាំ2013នេះស្គាល់ឃើញថាអ្វីដែលគណៈបកប្រឆាំងបានធ្វើនិងកំពុងធ្វើគឺជាការត្រឹមត្រូវប្រមុខរដ្ឋាភិបាលធ្លាប់បានកំណត់យករូបមន្តស្បែកខ្លាសម្រាប់ដោះស្រាយទំនាស់ដីសម្បត្តិសេដ្ឋកិច្ចប៉ុន្តែក្រុមហ៊ុននឹងគេចង់បានដីណាដែលកន្លែងណាគេអភិវឌ្ឍគេអត់ចង់បានម្ដុំខាងនេះបន្តិចខាងនោះតិចទេគេចង់បានគឺថាម្ដុំរបស់គេហ្មងដល់ពេលអញ្ចឹងគឺថាត្រូវការបង្ខំដើម្បីដោយគ្មានការគ្រប់គ្រងឲ្យបានជាលក្ខផងហ្នឹងគឺថាត្រូវឈូសឆាយដីជាពលរដ្ឋដើម្បីយកគ្រប់ចំនួនដីដែលគាត់ត្រូវការហើយអញ្ចឹងខ្ញុំឃើញថាកន្លងមកនេះរូបមន្តស្បែកខ្លាហ្នឹងគឺថាក៏អត់បានជោគជ័យដែរបាទដោយសារតែពុំមានតែការអនុវត្តច្បាប់ហ្នឹងឲ្យបានត្រឹមត្រូវគ្មានការត្រួតពិនិត្យបានឲ្យមានតម្លាភាពទេបាទព្រឹកថ្ងៃទី18ខែសីហានៅវិមានសន្តិភាពឥឡូវចេះអ្នកណាចង់វិនិយោគក៏វិនិយោគទៅអ្នកណាមិនចង់ទេដើរចេញអាហ្នឹងបើវាឆាប់ជាប់ព្រោះកំចាំបាច់ថាតតែរៀនបើថា 5,000 ហិកតាតតែ 5,000 ហិកតាស្មើទេបានវិនិយោគអញ្ចឹងមិនវិនិយោគទេសុំដើរចេញចុះខ្ញុំទុកដីនឹងដីទុកកាន់តែយូរវាអត់ប៉ោមទេជឿខ្ញុំទៅអាហ្នឹងខ្ញុំសូមដាស់តឿនសាជាថ្មីម្ដងទៀតរឿងហ្នឹងមកពីអស់លោកមិនព្រមធ្វើអាស្ថានភាពស្បែកខ្លានេះហើយមើលក្នុងអាសក្តិសម្រាប់អាសជូនណស្អីនេះសិតតែមានថានៅពេលដែលមានការប៉ះពាល់ទៅដល់ដីប្រជាជនទៅផ្អាកតែមិនព្រមអនុវត្តឥឡូវខ្ញុំសូមអញ្ចេះទៅចុះឲ្យក្រុមប្រឹក្សាអភិវឌ្ឍកសិកម្មនិងជនបទធ្វើកិច្ចការងារហ្នឹងធ្វើតែប៉ុណ្ណេះសងទាំងអស់នៅសង្ឃថារបស់ខ្ញុំអាស្ថានភាពស្បែកខ្លាហើយខ្ញុំនៅចាំបានការប្រជុំជាមួយដៃគូតាំងពីអាគារទីស្តីការគណៈរដ្ឋមន្ត្រីចាស់អត់តាន់រុះរើពេលហ្នឹងប្រជុំជាមួយដៃគូខ្ញុំនិយាយអំពីស្ថានភាពស្បែកខ្លាអគ្គរដ្ឋទូតអតីតអគ្គរដ្ឋទូតអាល្លឺម៉ង់ស្នើឲ្យខ្ញុំរំលឹកអាហ្នឹងហើយដាក់ចេញជាសូចនាករតាមដានមកកម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមកគេមន្ទីរព្យាបាលថ្មីបច្ចឹមបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតអសត់គីណាល់មួយសម្រាប់ការឈឺចុកចាប់មួយគីណាល់គ្រាប់សម្រាប់ឈឺចុកចាប់ពេលមករដូវស៊ីម៉ង់អូតរឹងមាំថិតថេរជាអមតៈរមណីយដ្ឋានណាតាយ៉ាជាឋានសួគ៌ត្រូពិចសម្រាប់លោកអ្នកអង្គការស៊ីប៉ាមានសិភៅច្រើនប្រភេទសម្រាប់អ្នកអានគ្រប់វ័យស៊ីប៉ានាំមកគេផ្នែកគុណភាពសាកលវិទ្យាល័យអាមេរិកកាំងភ្នំពេញ AUPP ជាសាកលវិទ្យាល័យអាមេរិកទី1នៅកម្ពុជានិងធនាគារអេស៊ីលីដាជាប្រជាធនាគារដែលលោកអ្នកជឿទុកចិត្តទេសនាព្រឹត្តិការណ៍កម្ពុជាមានបញ្ហាជាច្រើនដែលមើលទៅហាក់មិនពិបាកនឹងដោះស្រាយទេដូចជាទំនាស់ដីធ្លីជាដើមប៉ុន្តែរដ្ឋាភិបាលបែរជាដោះស្រាយមិនបានហើយបណ្ដាលឲ្យបញ្ហានោះអស់បន្លាយคล้ายជារឿងធំមានមូលហេតុច្រើនយ៉ាងដែលអាចពន្យល់បញ្ហានេះបានក្នុងនោះរបាំងនៃលំហូរព័ត៌មានទៅដល់មេដឹកនាំថ្នាក់ខាងលើគឺជាបញ្ហាដ៏សំខាន់មួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានប្រកាសកាលពីថ្ងៃម្សិលមិញថាលោកមិនដែលបានទទួលញត្តិរបស់ពលរដ្ឋរងគ្រោះដោយសារបញ្ហាដីធ្លីដែលដាក់ជូននាយករដ្ឋមន្ត្រីម្ដងណាទេតែក្នុងយុគសម័យព័ត៌មានវិទ្យាបែបនេះទៅហើយនៅតែមានរបាំងនៃលំហូរព័ត៌មានទៅកាន់មេដឹកនាំកម្ពុជាមែនឬយើងស្ដាប់បទវិភាគរបស់ប៉ែនបូណាទាំងក្នុងជីវភាពជាក់ស្ដែងក៏ដូចជាក្នុងរឿងព្រេងឬក៏ខ្សែភាពយន្តដែរមានរឿងរ៉ាវច្រើនណាស់ដែលនិយាយអំពីមេដឹកនាំរងគ្រោះព្រោះមន្ត្រីថ្នាក់ក្រោមដែលផ្ដល់ព័ត៌មានខុស
ឬក៏មិនគ្រប់ជ្រុងជ្រោយដោយសារតែកង្វះព័ត៌មានមេដឹកនាំមិនអាចឆ្លើយតបទៅនឹងដំណោះស្រាយបញ្ហាបានពិតប្រាកដឡើយទីបំផុតទៅបញ្ហាក៏បានផ្ទុះឡើងហើយទម្រាំតែបានដឹងការពិតអង្គវាបានคล้ายទៅជាបាយរួចទៅហើយហេតុដូច្នេះហើយបានជាមានមេដឹកនាំខ្លះត្រូវបន្លំខ្លួនធ្វើជាប្រជាពលរដ្ឋសាមញ្ញហើយដើរចូលទៅក្នុងកន្លែងដែលមានបញ្ហាដើម្បីស្វែងយល់ពីការពិតនេះគឺជាកតិមួយដែលឆ្លុះបញ្ចាំងឲ្យឃើញថាមេដឹកនាំដែលកាន់តួនាទីកម្ពូលមានការលំបាកក្នុងការទទួលបានព័ត៌មានពិតលំបាកពីព្រោះថាពួកគេមិនបានស្ថិតក្នុងហេតុការណ៍ដោយផ្ទាល់នោះឡើយព័ត៌មានដែលទទួលបានត្រូវឆ្លងកាត់តាមរយៈមន្ត្រីអ្នកមុខអ្នកការឬក៏ទីប្រឹក្សានៅជុំវិញខ្លួនប្រសិនបើមន្ត្រីទាំងអស់នោះស្មោះត្រង់មិនជាអ្វីទេប៉ុន្តែប្រសិនបើពួកគេព្យាយាមបិទបាំងព័ត៌មានដើម្បីផលប្រយោជន៍អ្វីមួយនោះវាពិតជាគ្រោះថ្នាក់ដ៏ធំធេងមួយយ៉ាងណាក៏ដោយចុះនៅក្នុងយុគសម័យព័ត៌មានវិទ្យាទំនើបដូចជាបច្ចុប្បន្នការទទួលបានព័ត៌មានហាក់មិនពិបាកនោះឡើយមិនពិបាកពីព្រោះថាប្រព័ន្ធផ្សព្វផ្សាយព័ត៌មានឯករាជ្យនានាបានផ្សព្វផ្សាយព័ត៌មានយ៉ាងសម្បូរបែបនិងគ្រប់ទិដ្ឋភាពដែលបានកើតឡើងប៉ុន្តែអ្វីដែលសំខាន់នោះត្រង់ថាតើមេដឹកនាំម្នាក់បើកចិត្តគំនិតឲ្យទូលំទូលាយដើម្បីតាមដានព័ត៌មានទាំងអស់នោះដែរឬទេជាការពិតណាស់នៅក្នុងយុគសម័យទំនើបនេះព័ត៌មានគឺជាអាវុធដ៏មានប្រសិទ្ធភាពសម្រាប់កំណត់ពីជោគជ័យឬក៏បរាជ័យរបស់អ្នកដឹកនាំមិនថាអ្នកដឹកនាំប្រទេសអ្នកដឹកនាំបកនយោបាយឬក៏អ្នកដឹកនាំក្នុងពិភពជំនួយនោះទេប៉ុន្តែបើទោះជាយ៉ាងនេះក៏ដោយការទទួលបានព័ត៌មានមិនគ្រប់ជ្រុងជ្រោយនៅតែជាចំណោទដ៏សំខាន់មួយសម្រាប់អ្នកដឹកនាំដែលធ្វើឲ្យពួកគេសម្រេចចិត្តខុសឬក៏មិនសូវមានប្រសិទ្ធភាពមានមូលហេតុច្រើនយ៉ាងដែលអាចពន្យល់បញ្ហានេះបានមូលហេតុទី1គឺមកពីមានរបាំងនៃរំហូរព័ត៌មាននៅជុំវិញខ្លួនមេដឹកនាំពោលគឺព័ត៌មានច្រើនតែត្រូវបានបិទបាំងឬក៏រាយការណ៍មិនអស់ពីសំណាក់ថ្នាក់ក្រោមមូលហេតុទី2គឺមេដឹកនាំភាគច្រើនតែងតែចូលចិត្តស្ដាប់ព័ត៌មានដែលលើកសរសើរខ្លួនឯងតែមិនសូវចូលចិត្តស្ដាប់ព័ត៌មានដែលនិយាយពីចំណុចអវិជ្ជមានរបស់ខ្លួនឡើយនៅពេលដែលពួកគេលង់តែនឹងព័ត៌មានបញ្ចេញបញ្ចាពួកគេតែងតែព្យាយាមបំភ្លេចព័ត៌មានអាក្រក់ដែលជាព័ត៌មានពិតមូលហេតុទី3គឺដោយសារតែថ្នាក់ក្រោមមិនសូវហ៊ាននិយាយរឿងអាក្រក់ប្រាប់មេកៃរបស់ខ្លួនឡើយដោយពាក្យចាស់បុរាណខ្មែរពោលថាពាក្យពិតរែងស្លែងពោលគឺពាក្យពិតច្រើនតែជាពាក្យល្វីងជូរចត់ដែលកម្រមានមេដឹកនាំណាប្រាថ្នាចង់ស្ដាប់ទាំងអស់នេះគឺជាគុណវិបត្តិរបស់មេដឹកនាំនៅគ្រប់ជ្រុងជ្រោយនៃពិភពលោកប៉ុន្តែមេដឹកនាំខ្លះបានយល់ច្បាស់អំពីបញ្ហានេះហើយក៏បានព្យាយាមបញ្ជៀសពីស្ថានភាពដ៏អាក្រក់នេះបានសរុបមកវិញមេដឹកនាំគួរតែរិះរកវិធីយ៉ាងណាដើម្បីឲ្យខ្លួនអាចទទួលរំហូរព័ត៌មានបានគ្រប់បែបយ៉ាងជាពិសេសព័ត៌មានដែលនិយាយមិនល្អពីការដឹកនាំរបស់ខ្លួនពីព្រោះការទទួលបានព័ត៌មានតែមួយជ្រុងគឺជាគ្រោះថ្នាក់ដល់ការធ្វើសេចក្តីសម្រេចចិត្តនៅក្នុងន័យនេះគេជឿជាក់ថាការសម្រេចចិត្តទាក់ទងទៅនឹងដីសម្បត្តិសេដ្ឋកិច្ចឬក៏គម្រោងវិនិយោគផ្សេងទៀតទំនងជាមានផលអាក្រក់តិចជាងនេះប្រសិនណាបើមេដឹកនាំកម្ពូលបានទទួលព័ត៌មានគ្រប់ជ្រុងជ្រោយអំពីផលអវិជ្ជមានដែលកើតចេញពីគម្រោងទាំងនោះជាមុនដូច្នេះការស្វែងរកប្រភពព័ត៌មានឲ្យបានច្រើនដើម្បីផ្ទៀងផ្ទាត់មុននឹងធ្វើសេចក្តីសម្រេចចិត្តគឺជាអាវុធដ៏មានប្រសិទ្ធភាពសម្រាប់អ្នកដឹកនាំអង្គការសង្គមស៊ីវិលនិងបណ្ដាញផ្សព្វផ្សាយព័ត៌មានឯករាជ្យទាំងឡាយរាប់ទាំងបកប្រឆាំងផងគឺជាប្រភពព័ត៌មានដ៏មានសារៈសំខាន់មួយការព្យាយាមចាប់ប្រកាន់ថាអង្គការនេះឬក៏បណ្ដាញផ្សាយព័ត៌មាននោះលំអៀងហើយមិនខ្ចីស្ដាប់របាយការណ៍របស់ពួកគេគឺជាកំហុសឆ្គងដែលគួរតែជៀសវាងពីព្រោះសូមកុំភ្លេចថាព័ត៌មានអាក្រក់គឺជាជំនួយស្មារតីយ៉ាងល្អសម្រាប់ការដឹកនាំផ្ទុយទៅវិញការទទួលបានតែព័ត៌មានល្អច្រើនពេកអាចធ្វើឲ្យមនុស្សភ្លេចគិតពីវិធានការបង្ការហានិភ័យទស្សនៈព្រឹត្តិការណ៍ពិភពលោកកាល
ពីថ្ងៃទី15សីហាកន្លងទៅថ្មីនេះលោក Nouri al-Maliki បានបញ្ឈប់ការទាមទារយកតំណែងនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់សម្រាប់អាណត្តិទី3គឺជាតំណែងមួយដែលលោក al-Maliki បានកាន់កាប់អស់រយៈពេល2អាណត្តិជាប់គ្នាមកហើយតែមុននឹងសុកចិត្តប្រគល់កៅអីនាយករដ្ឋមន្ត្រីទៅឲ្យលោក Haidar Abadi លោក al-Maliki បានព្យាយាមគ្រប់មធ្យោបាយទាំងអស់ដើម្បីអង្គុយកៅអីនាយករដ្ឋមន្ត្រីបានមួយអាណត្តិថ្មីទៀតតែនៅទីបំផុតនឹងខុសពីការទន្ទឹងរង់ចាំលោក al-Maliki បានប្រកាសដើរចេញដោយខ្លួនឯងទៅវិញតើនេះមកពីមូលហេតុអ្វីទៅគុយគុនធីរ៉ាឆ្លើយនឹងសំណួរនេះជូនលោកអ្នកនៅក្នុងប្រទេសណាមិនដឹងទេតែបើនៅក្នុងប្រទេសស្ទើរប្រជាធិបតេយ្យស្ទើរផ្ដាច់ការគេពិតជាកម្រឃើញមានអ្នកកាន់អំណាចយូរឆ្នាំម្នាក់យល់ព្រមបោះបង់ចោលកៅអីរបស់ខ្លួនដល់ងាយនោះបើទោះបីជាដឹងខ្លួនថាចាញ់ឆ្នោតក៏ដោយក្តីករណីលោកនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់ Nouri al-Maliki ក៏ត្រូវបានគេរាប់បញ្ចូលទៅក្នុងក្រុមមនុស្សទាំងនោះដែរកាន់តំណែង2អាណត្តិជាប់គ្នាហើយតែលោក al-Maliki ព្យាយាមតោងមួយអាណត្តិថ្មីទៀតដោយមិនព្រមទទួលស្គាល់ភាពបរាជ័យនៅក្នុងការបោះឆ្នោតទម្រាំនឹងសុកចិត្តដែលចេញដោយខ្លួនឯងកាលពីថ្ងៃទី15សីហាលោក al-Maliki បានប្រើគ្រប់មធ្យោបាយទាំងអស់ដើម្បីរក្សាកៅអីនាយករដ្ឋមន្ត្រីដោយយ៉ាងដាក់ពាក្យប្តឹងរូបលោកប្រធានាធិបតីនិងរូបលោកនាយករដ្ឋមន្ត្រីថ្មីពីបទរំលោភច្បាប់រដ្ឋធម្មនុញ្ញប្រសិនបើគ្មានការប្រកាសចុះចេញដោយខ្លួនលោកផ្ទាល់ទេពិតជាគ្មានព្រះអង្គម្ចាស់ណាអាចកោះរំលើងលោកបានឡើយកុំថាឡើយលោកបាត់ការគ្រប់គ្រងពីគណៈបករបស់លោកឬមួយក៏ការព្រមានរបស់លោកប្រធានាធិបតីអាមេរិកអូបាម៉ានិងការសន្យារបស់ប្រចាំលោកក្នុងការដំឡើងជំនួយយោធានិងសេដ្ឋកិច្ចឲ្យអ៊ីរ៉ាក់ប្រសិនបើលោក al-Maliki យល់ព្រមចុះចេញពីតំណែងនោះសូម្បីតែការអំពាវនាវឲ្យមានការផ្លាស់ប្ដូរពីលោក Ali Sistani ប្រមុខសាសនាអ៊ីស្លាមនិកាយឈីអ៊ីតនៅអ៊ីរ៉ាក់ក៏លោក Nouri al-Maliki មិនជឿក្បាលយកត្រជាស្ដាប់ដែរអញ្ចឹងសួរថាហេតុអ្វីបានជានៅទីបំផុតលោក al-Maliki បែរជាបានប្រកាសចុះចេញដោយខ្លួនឯងតាមសម្រួលទៅវិញបើនិយាយពីឆន្ទៈល្អរបស់លោក al-Maliki គឺគ្មានទេបើមានគួរតែលោកត្រូវធ្វើតាំងពីដើមមកម្ល៉េះតាមពិតទៅអ្នកដែលមានឥទ្ធិពលលើលោក Nouri al-Maliki និងដែលបានបង្ខំលោកឲ្យបោះបង់ចោលកៅអីនាយករដ្ឋមន្ត្រីគឺប្រទេសអ៊ីរ៉ង់ពិសេសគឺលោកប្រមុខសាសនាកំពូលអ៊ីរ៉ង់ Ali Khamenei លោក Khamenei បានសរសេរលិខិតមួយដោយបញ្ជាក់ថាសាធារណរដ្ឋអ៊ីរ៉ង់សូមគាំទ្រដំណើរការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅអ៊ីរ៉ាក់រហូតដល់មានការតែងតាំងនាយករដ្ឋមន្ត្រីថ្មីនិងសូមអំពាវនាវគូបដិបត្តិទាំងអស់នៅអ៊ីរ៉ាក់ឲ្យមានការឯកភាពគ្នាក្នុងការប្រឈមទប់នឹងការគំរាមកំហែងរបស់ពួកជីហាតគឺខ្លឹមសារនៅក្នុងលិខិតរបស់លោកប្រមុខសាសនាកំពូលអ៊ីរ៉ង់ Ali Khamenei នេះហើយដែលបានធ្វើឲ្យលោក Nouri al-Maliki យល់ភ្លាមថាការតស៊ូប្រយុទ្ធតងអំណាចរបស់ខ្លួនបានចប់ត្រឹមនេះចប់ដោយលោកបាត់ការគ្រប់គ្រងពីប្រទេសអ៊ីរ៉ង់សំណួរហេតុអ្វីបានជាទឹកមាត់របស់អ៊ីរ៉ង់ប្រៃខ្លាំងម្ល៉េះតាមពិតទៅគ្មានអិសរាជជននយោបាយអ៊ីរ៉ាក់ណាម្នាក់អាចដឹកនាំប្រទេសដោយប្រឆាំងនឹងឆន្ទៈរបស់អ៊ីរ៉ង់ឬមួយក៏គ្មានការគ្រប់គ្រងពីប្រទេសអ៊ីរ៉ង់នោះទេត្រង់ចំណុចនេះលោក Nouri al-Maliki បានដឹងច្បាស់ណាស់និងដឹងច្រើនជាងអ្នកដទៃទៅទៀតជាក់ស្ដែងនៅក្នុងការបោះឆ្នោតសភាអ៊ីរ៉ាក់ក្នុងឆ្នាំ2010លោក al-Maliki បានស្ថិតចំណាត់ថ្នាក់ទី2តែដោយមានការគ្រប់គ្រងពេញទំហឹងពីអ៊ីរ៉ង់លោកត្រូវបានបន្តតំណែងនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់មួយអាណត្តិថ្មីទៀតលោក Nouri al-Maliki ជាអ្នកកាន់សាសនាអ៊ីស្លាមនិកាយឈីអ៊ីតរីឯនៅអ៊ីរ៉ង់វិញភាគច្រើនក៏ជាអ្នកកាន់សាសនាអ៊ីស្លាមនិកាយឈីអ៊ីតដែរតែគេមិនត្រូវភ្លេចនិយាយទេថាក្នុងនាមជានាយករដ្ឋមន្ត្រីលោក al-Maliki បានប្រកាន់យកនៅនយោបាយតឹងតែងលើពួកស៊ុយនីតគឺនយោបាយរារាំងមិនឲ្យពួកស៊ុយនីតមានវត្តមាននៅក្នុងរដ្ឋាភិបាលចម្រុះនេះឯងដែលបានធ្វើឲ្យស្ថានភាពក្នុងស្រុកចេះតែធ្លាក់ដុនដាបពីមួយថ្ងៃទៅមួយថ្ងៃព្រឹត្តិការណ៍នៃការងើបបះបោររបស់ពួកជីហាតសពថ្ងៃក៏អាចជាលទ្ធផលនៃនយោបាយដឹកនាំរបស់លោក al-Maliki ដែរត្រង់ចំណុចនេះឋានៈដឹកនាំអ៊ីរ៉ង់ពិតជាយល់មិនច្រឡំទេព្រោះថាកំណើនឥទ្ធិពលនិងការបោះទីតាំងរបស់ពួកស៊ុយនីតនិយមជ្រុលនៅជាប់ព្រំដែនរបស់ខ្លួនគឺជាការគំរាមកំហែងសម្រាប់សន្តិសុខអ៊ីរ៉ង់អញ្ចឹងហើយបានជាតាំងពីមានយុទ្ធនាការវាយប្រហារលើពួកជីហាតមកអ៊ីរ៉ង់បានលួចបញ្ជូនកម្លាំងទៅជួយទាហានអ៊ីរ៉ាក់និងជួយវឹកវើកម្លាំងឈីអ៊ីតក្នុងប្រទេសអ៊ីរ៉ាក់មួយវិញទៀតការដែលទីក្រុងតេហរ៉ង់បានបោះបង់ចោលលោក Nouri al-Maliki រួចងាកទៅគ្រប់គ្រងលោកនាយករដ្ឋមន្ត្រីអ៊ីរ៉ាក់ថ្មី Haidar Abadi ក៏មិនមែនជាជំរើសមួយចៃដន្យដែរព្រោះថារូបលោកប្រមុខរដ្ឋាភិបាលថ្មីនេះ
ក៏បានទទួលការគាំទ្រពីសម្ព័ន្ធអារ៉ាប់និងបណ្ដាប្រទេសអារ៉ាប់ផ្សេងទៀតក្នុងតំបន់ពិសេសប្រទេសអារ៉ាប៊ីសាអូឌីតដែលជាគូសត្រូវប្រជែងរបស់ខ្លួននៅក្នុងបរិបទនៃតំបន់មួយដែលកំពុងប្រែមុខមាត់របស់វាអ៊ីរ៉ង់បាននឹងកំពុងព្យាយាមរក្សាតួនាទីជាអ្នករក្សាស្ថិរភាពក្នុងតំបន់នៅស៊ីរីក៏ដូចជានៅលីបង់ទីក្រុងតេហេរ៉ង់មិនចង់បាត់បង់ឥទ្ធិពលរបស់ខ្លួនទេព្រោះថាភាពរឹងមាំរបស់ប្រទេសជិតខាងទាំងនេះគឺជាជំទល់មិនអាចខ្វះបានទេសម្រាប់សាធារណរដ្ឋអ៊ីស្លាមអ៊ីរ៉ង់ទេសនាសារព័ត៌មាននេតិទស្សនៈសារព័ត៌មានរបស់វិទ្យុយើងនៅថ្ងៃអង្គារនេះជាភារៈរបស់លីមិញហួរតែថ្ងៃនេះសារព័ត៌មានដែលចេញផ្សាយនៅស្រុកខ្មែរចាប់អារម្មណ៍លើព្រឹត្តិការណ៍អ្វីខ្លះសូមអញ្ជើញលោកនាងស្ដាប់លីមិញហួរដូចតទៅលោកហ៊ុនសែនបន្ទោសមន្ត្រីដែលមិនដោះស្រាយចំនួនដីធ្លីនេះជាចំណងជើងធំលើទំព័រមុខរបស់ភ្នំពេញប៉ុស្តិ៍នៅក្រោមរូបថតមួយផ្ទាំងធំរបស់ប្រជាពលរដ្ឋមកពីខេត្តក្រចេះដែលមានបញ្ហាដីធ្លីរងរបួសពីការបង្ក្រាបរបស់សមត្ថកិច្ចនៅរាជធានីភ្នំពេញកាលពីថ្ងៃម្សិលមិញក្នុងអត្ថបទនោះភ្នំពេញប៉ុស្តិ៍សរសេរថាកាលពីថ្ងៃម្សិលមិញក្នុងពិធីបើកសិក្ខាសាលាផ្សព្វផ្សាយយុទ្ធសាស្ត្រជាតិស្ដីពីសន្តិសុខស្បៀងនិងអាហារូបត្ថម្ភឆ្នាំ2014ដល់ឆ្នាំ2018នៅវិមានសន្តិភាពលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានស្ដីបន្ទោសដល់អភិបាលខេត្តក្រចេះថាមិនដោះស្រាយបញ្ហាដីធ្លីជូនប្រជាពលរដ្ឋខណៈដែលមានពលរដ្ឋជិត300នាក់តំណាងឲ្យ416គ្រួសារបានឡើងមកសុំអន្តរាគមន៍នៅមុខរដ្ឋសភានិងភូមិគ្រឹះលោកនាយរដ្ឋមន្ត្រីរហូតមានការប៉ះទង្គិចជាមួយអាជ្ញាធរធ្វើឲ្យក្មេងអាយុ6ខែម្នាក់និងស្ត្រីម្នាក់សន្លប់រីឯអ្នកភូមិប្រមាណ10នាក់ផ្សេងទៀតរងរបួសតាមភ្នំពេញប៉ុស្តិ៍ក្រៅពីអភិបាលខេត្តក្រចេះលោកសចម្រុងគឺលោកនាយរដ្ឋមន្ត្រីហ៊ុនសែនក៏បានស្ដីបន្ទោសទៅដល់មន្ត្រីក្រមអាវ៉ាតនិងអាជ្ញាធរដែនដីមួយចំនួនក្នុងនោះមានទាំងលោកអឹមជុនលឹមរដ្ឋមន្ត្រីក្រសួងដែនដីដែលបានបណ្ដេតបណ្ដោយមិនដោះស្រាយបញ្ហាដីធ្លីដល់ប្រជាពលរដ្ឋនៅខេត្តក្រចេះបានជាពេលនេះប្រជាពលរដ្ឋឡើងមកដល់ភ្នំពេញប៉ុស្តិ៍បញ្ជាក់ថាលោកនាយរដ្ឋមន្ត្រីអះអាងថាកន្លងមកញាត់ដែលប្រជាពលរដ្ឋដាក់សុំអន្តរាគមន៍រឿងដីធ្លីនោះលោកពុំបានទទួលទេក៏ប៉ុន្តែលោកបានដាស់តឿនដល់មន្ត្រីក្រមអាវ៉ាតត្រូវដោះស្រាយករណីដីធ្លីជូនពលរដ្ឋងាកមកមើលកម្ពុជាថ្មីវិញកម្ពុជាថ្មីដាក់ចំណងជើងធំថាសម្ដេចតេជោប្រមានរដ្ឋមន្ត្រីនិងអភិបាលខេត្តឲ្យចេះដោះស្រាយបញ្ហាជូនប្រជាជនបញ្ហាដីធ្លីបានក្លាយជាប្រធានបទដ៏ក្តៅគគុកនៅក្នុងសង្កត់ថាកាលពីថ្ងៃ18សីហានៅពេលដែលលោកហ៊ុនសែនបានប្រមានដោយត្រង់ចំពោះអាជ្ញាធរខេត្តនិងបណ្ដាក្រុមហ៊ុនដែលមិនព្រមអនុវត្តតាមស្ថានភាពស្បែកខ្លាដោយបានធ្វើឲ្យមានរឿងទំនាស់ដីធ្លីកើតឡើងហើយអភិបាលខេត្តក្រចេះត្រូវបានសួរដោយផ្ទាល់មាត់ចំពោះបញ្ហាដីធ្លីនេះបើតាមកម្ពុជាថ្មីលើប្រធានបទដូចគ្នានេះក៏សន្តិភាពបានដាក់ចំណងជើងធំថានាយករដ្ឋមន្ត្រីបន្ទោសបើមានបញ្ហាដីធ្លីចេញពីខេត្តណាគឺខេត្តនោះទទួលខុសត្រូវនោះគឺលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានដាស់តឿនដល់គ្រប់ស្ថាប័នពាក់ព័ន្ធនិងអាជ្ញាធរថ្នាក់ក្រោមជាតិធ្វើការឲ្យបានម៉ត់ចត់បំផុតតាមរយៈកម្មវិធីដោះស្រាយដីធ្លីការផ្ដល់កម្មសិទ្ធិឬការផ្ដល់បន្ថែមទៅលើដីសម្បទានសង្គមគិច្ចត្រូវតែជាគោលដៅដែលត្រូវជំរុញឲ្យអនុវត្តឲ្យបានម៉ឺងម៉ាត់លើទំព័រមុខមានទាំងរូបថតក្រមប្រជាពលរដ្ឋលើកបដាព្រំព្រៀតនៅមុខរដ្ឋសភាក៏សន្តិភាពសរសេរថាចំនួនដីធ្លីនៅខេត្តក្រចេះនិងត្បូងឃ្មុំហើយក្បួនមកភ្នំពេញសូមឲ្យសម្ដេចតេជោផ្ដល់យុត្តិធម៌អ្នកស្រុកមកពីខេត្តក្រចេះនិងខេត្តត្បូងឃ្មុំសរុបជាង100នាក់បានមករាជធានីភ្នំពេញដើម្បីតវ៉ារឿងដីធ្លីកាលពីព្រឹកថ្ងៃ18សីហាអ្នកស្រុកបានដើរហាយក្បួនចេញពីវត្តសាមគ្គីរាំងសីពេលមកដល់មុខរដ្ឋសភាត្រូវបានក្រុមអ្នកតំណាងរាស្ត្រគណៈបក្សសង្គ្រោះជាតិដូចជាស្ទុះស្ទាណាស់ចេញមកទទួលញត្តិរីឯអ្នកតំណាងរាស្ត្រគណៈបកប្រជាជនកម្ពុជាមិនបានចេញមកទទួលញត្តិទេបន្ទាប់មកក្រុមអ្នកតំណាងតវ៉ាពីបញ្ហាដីធ្លីនេះហាយក្បួនឆ្ពោះទៅភូមិគ្រឹះលោកហ៊ុនសែននៅជិតវិមានឯករាជ្យប៉ុន្តែត្រូវបានរារាំងដោយកងកម្លាំងសមត្ថកិច្ចរូបថតក្រុមប្រជាពលរដ្ឋដែលព្យាយាមទៅកាន់ភូមិគ្រឹះលោកហ៊ុនសែននិងក្រុមសណ្ដាប់ធ្នាប់សមត្ថកិច្ចប្រដាប់ដោយដំបងគ្រប់ដៃបានរុញច្រានអ្នកភូមិត្រូវបានកោះសន្តិភាពចុះផ្សាយផងដែរអ្នកស្រុកស្នួរខេត្តក្រចេះតវ៉ាទៅនឹងការសម្រេចរបស់មន្ទីររៀបចំដែនដីខេត្តក្រចេះដែលបានសម្រេចកាត់ដីអ្នកភូមិជាង400គ្រួសារទំហំ750ហិកតាដាក់ជាដីរដ្ឋផ្ទុយពីសេចក្តីសម្រេចរបស់លោកហ៊ុនសែនអ្នកស្រុកស្នួលបានដាក់ញត្តិម្ដងហើយទៅកាន់ខុទ្ទកាល័យលោកនាយរដ្ឋមន្ត្រីរីឯអ្នកភូមិមកពីខេត្តត្បូងឃ្មុំមានបញ្ហាដីធ្លីដោយការរំលោភបំពានពីកងទ័ពនៅកងពលលេខ4
ក្រៅពីបញ្ហាដីធ្លីកសន្តិភាពបានសរសេរថាសម្ដេចតេជោថាកុំបារម្ភជុំវិញការបោះឆ្នោតជ្រើសរើសក្បាលម៉ាស៊ីនដឹកនាំរដ្ឋសភានោះគឺលោកនាយរដ្ឋមន្ត្រីបញ្ជាក់កាលពីថ្ងៃច័ន្ទថាសូមកុំបារម្ភគណៈបកប្រជាជនកម្ពុជានឹងបំពេញនៅការសន្យាដោយបោះឆ្នោតជូនចំពោះបេក្ខជនមកពីគណៈបកសង្គ្រោះជាតិនៅថ្ងៃអង្គារក្រោយការបោះឆ្នោតជ្រើសរើសក្បាលម៉ាស៊ីនរដ្ឋសភាមានភាពយឺតយ៉ាវបន្តិចដោយសារតែនៅពេលនេះប្រធានរដ្ឋសភាលោកហេងសំរិនមានភារកិច្ចទៅបំពេញទស្សនកិច្ចផ្លូវការនៅប្រទេសវៀតណាមនេះបើតាមកុសសន្តិភាពក្នុងរឿងនយោបាយនេះរស្មីកម្ពុជាបានលើកឡើងថារដ្ឋសភាគ្រោងនឹងប្រជុំដើម្បីធ្វើការបោះឆ្នោតជ្រើសរើសក្បាលម៉ាស៊ីនរដ្ឋសភាប្រធានអនុប្រធាននិងគណៈកម្មការទាំង10នៅក្នុងរដ្ឋសភាដែលមកពីកូតាគណៈបកប្រជាជនកម្ពុជានិងគណៈបកសង្គ្រោះជាតិនៅថ្ងៃទី26សីហានាដើមសប្តាហ៍ខាងមុខនេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនផ្ញើសារថារដ្ឋសភានឹងកោះប្រជុំរើសថ្នាក់ដឹកនាំរដ្ឋសភានៅថ្ងៃអង្គារសប្តាហ៍ក្រោយហើយគណៈបកប្រជាជនកម្ពុជានឹងបំពេញពាក្យសន្យាដោយបោះឆ្នោតជូនបេក្ខជនមកពីគណៈបកសង្គ្រោះជាតិនេះបើតាមភ្នំពេញប៉ុស្តិ៍ប៉ូលីសខេត្តពោធិ៍សាត់បង្ក្រាបប្រេងម្រះព្រៅភ្នំបានចំនួន108ប៊ីដុងនៅស្រុកវាវែងរយៈពេល2ថ្ងៃជាប់គ្នាចាប់ពីថ្ងៃទី17សីហាត្រូវបានកាសែតកម្ពុជាថ្មីចុះផ្សាយតែតាមភ្នំពេញប៉ុស្តិ៍ប្រេងម្រះព្រៅដែលប៉ូលីសស្រុកវាវែងចាប់បាននោះមានចំនួន109ប៊ីដុងស្មើនឹង3270លីត្ររីឯកោះសន្តិភាពអះអាងថាប៉ូលីសកាយដីយកប៊ីដុងប្រេងម្រះព្រៅភ្នំដែលជាសារធាតុផលិតគ្រឿងញៀនគឺឈ្មួញទុច្ចរិតកប់ក្នុងដីនៅក្នុងព្រៃកាលពីថ្ងៃ17សីហាមានចំនួន38ប៊ីដុងបទយោកាកម្មវិធីវចនានុក្រមខ្មែរកម្មវិធីអានព័ត៌មានស្ដាប់វិទ្យុល្បែងកម្សាន្តតារាងតម្លៃទីផ្សារឡើងចុះនិងព័ត៌មានទេសចរជាដើមដែលលោកអ្នកកំពុងប្រើប្រាស់ឬកំពុងតែមាននៅក្នុងទូរស័ព្ទដៃ smartphone សប្តាហ៍ថ្ងៃគឺជាស្នាដៃរបស់ជនជាតិខ្មែរពួកគេភាគច្រើនសុទ្ធសឹងតែជាយុវជនដែលទើបបញ្ចប់ការសិក្សាឬបញ្ចប់ការសិក្សាយូរហើយនិងដែលមានទេពកោសល្យមិនចាញ់បរទេសប៉ុន្មាននោះទេសូមស្ដាប់បទយោកាដែលរៀបចំដោយចាបមិថុនាដូចតទៅđấy chỉ câu để bằng về mà còn có một cái câu mà bảo là muốn người đến trước mà đó phải chết muốn kia người ta về để khai cái gì kia tối muốn nhà không muốn នេះជាសម្ដីរបស់យុវជនកែវកេតកំពុងអង្គុយមុខកុំព្យូទ័រដៃម្ខាងកាន់ mouse ទាញចុះទាញឡើងរៀបរាប់ពីរបៀបនៃការបង្កើតកម្មវិធីដំណើរការលើទូរស័ព្ទ smartphone ខណៈដែលបុគ្គលិកជាង8នាក់ទៀតកំពុងបំពេញការងាររបស់ពួកគេក្នុងបន្ទប់មួយដែលមានកុំព្យូទ័រជាង10គ្រឿងនិងនៅលើតុមានពេញដោយឧបករណ៍ទំនើបដោយឡែកងាកមកកញ្ញាប៊ុនសៀលៀងដែលអង្គុយទល់មុខយុវជនសម្បូរស្រអែមរូបនេះវិញម្ដងកញ្ញាក៏ជាម្នាក់ក្នុងចំណោមអ្នកបង្កើតកម្មវិធីលើ smartphone ដែលភាសាអង់គ្លេសហៅថា application ផងដែរសប្តាហ៍កញ្ញាកំពុងបម្រើការងារនៅក្នុងក្រុមហ៊ុនឯកជនមួយជាង1ឆ្នាំកន្លះហើយកញ្ញាធ្លាប់បានបង្កើតកម្មវិធីមួយចំនួនទៀតផងការខ្ញុំធ្វើលើ web កាលណាខ្ញុំធ្វើ website បានមួយហើយ web application បាន2តែកាលហ្នឹងតាក់ទងជាមួយនឹង system គ្រប់គ្រងការគ្រប់គ្រងលុយរបស់ក្រសួងហិរញ្ញវត្ថុដែលយើងជាប្រាក់កម្ចីហើយនឹងយកលុយហ្នឹងទៅអនុវត្តគម្រោងហើយនឹងមួយទៀតសម្រាប់ brand international ចាស់ជំនួយផ្ដល់លុយហើយយើងយកលុយហ្នឹងទៅអនុវត្តបានជាលទ្ធផលវិធីខ្លះនេះជា application 2ហើយបើនៅក្នុងក្រុមហ៊ុនធ្វើបាន mobile application ហ្នឹង4ចឹងប្រភេទអីខ្លះភេទតាក់ទងជាមួយនឹង travel tourist guide airport តាក់ទងជាមួយនឹង soft literature ហើយជាមួយនឹងអចលនទ្រព្យ application ជាប្រភេទកម្មវិធីមួយយ៉ាងដែលជួយឲ្យអ្នកប្រើប្រាស់អាចស្រាវជ្រាវអ្វីដែលជាតម្រូវការរបស់ពួកគេកម្មវិធីទាំងនោះរួមមានកម្មវិធីសម្រាប់ស្ដាប់វិទ្យុអានកាសែតអប់រំកម្សាន្តវចនានុក្រមនិងកម្មវិធីដ៏សម្បូរបែបផ្សេងៗទៀតតួយ៉ាង Facebook ដែលកំពុងមានប្រជាប្រិយភាពពាសពេញពិភពលោកនោះជាឧទាហរណ៍ស្រាប់នៃ application មួយក្នុងចំណោម application រាប់លានទៀតសម្រាប់អ្នកប្រើប្រាស់ស៊េរីទូរស័ព្ទដំណើរការដោយប្រព័ន្ធ Android ដែលចង់បានកម្មវិធីយកមកប្រើប្រាស់នោះយុវជនម៉ៅហៀងវ័យ26ឆ្នាំជាអ្នកបង្កើតកម្មវិធីមួយរូបដែរនោះបានបញ្យល់ថាដើម្បីអាចទាញយក application យកមកប្រើប្រាស់នៅក្នុង device របស់គាត់ជាទូទៅគ្រប់ device ទាំងអស់គឺមាន application Play Store នៅលើ device Android ដែរប៉ុន្តែអ្វីដែលគាត់ត្រូវធ្វើមួយទៀតនោះគឺគាត់ត្រូវមាន account Google account Gmail ហ្នឹងដើម្បីបង្កើត account មួយដើម្បីទាញយក application នៅលើ Play Store ហ្នឹងតែប៉ុណ្ណឹងគឺគាត់អាចទាញយក
application ពី Play Store មកបាន ចំណែកកញ្ញាប៊ុនសៀកលៀងវិញបានបង្ហាញពីរបៀបទីយកកម្មវិធីសម្រាប់ស៊េរីទូរស័ព្ទដំណើរការដោយប្រព័ន្ធ iOS ថាដើម្បីប្រើកម្មវិធីនឹងបានក៏ទៅ register ជាមួយនឹង website Apple ដើម្បីបាន Apple ID មួយអញ្ចឹងទៅគាត់ពេលដែលគាត់ចង់ download គាត់គ្រាន់តែចូល App Store ហើយ click លើ app ដែលគាត់ចង់ download ហ្នឹងទៅហើយគេឲ្យវាយ authentication ជា username password ទៅគាត់អាច download កម្មវិធីបានហើយដោយកម្មវិធីហ្នឹងវាមានពីរមានប្រភេទ free ហើយនិងបង់លុយអញ្ចឹងបើសិនជាគាត់ចង់ download ប្រភេទ free ទេគាត់អត់ចាំបាច់ដល់ព័ត៌មានតាក់ទងជាមួយនឹង account payment online របស់គាត់ទេនៅពេលដែលគាត់ register នោះតែបើសិនជាគាត់ចង់ download application ដែលបង់លុយគាត់ត្រូវតែផ្ដល់ព័ត៌មានតាក់ទងនឹង online payment របស់គាត់នោះធ្លាប់ជាអតីតនិស្សិតផ្នែកវិស្វករព័ត៌មានវិទ្យានិងទំនាក់ទំនងនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាដែលគេស្គាល់ថាសាលាតិចណូនោះកញ្ញាសៀកលៀងបានលើកឡើងពីស្នាដៃមួយចំនួនដែលកញ្ញានិងក្រុមការងារបានបង្កើតឡើងហើយទទួលបានប្រជាប្រិយភាពខ្លាំងពីអតិថិជនកញ្ញាបានឲ្យដឹងថាកញ្ញានិងក្រុមការងារបានចំណាយពេលជាមធ្យមពី2ទៅ3ខែនិងត្រូវការអ្នកជំនាញចន្លោះពី4ទៅ5នាក់ដើម្បីផលិតកម្មវិធីមួយៗឲ្យទទួលបានជោគជ័យសន្តិភាពគាត់បានឲ្យយើងធ្វើmobile app មួយដែរសម្រាប់គាត់អញ្ចឹងយើងឃើញថាជា application ដែលជោគជ័យដែលមានគេចូលមកច្រើនហើយនឹងបន្ទាប់ពីហ្នឹងមកដូចជា AirPod ដែលអាចឲ្យយើងដឹងពីជើងខុសហើរពេលណាចេញពេលណាមកដល់សម្រាប់អ្នកដែលចង់ខុសហើរហើយនឹងអ្នកដែលចង់ចាំទៅទទួលអ្នកគេមកដល់គាត់ផ្នែកយើង បើតាមការលើកឡើងរបស់លោកសេសុភាពភាគច្រើនកម្មវិធីត្រូវបានបង្កើតឡើងតាមការកំណងពីអតិថិជនដែលច្រើនតែជាប្រភេទក្រុមហ៊ុនធ្វើអាជីវកម្មនិងអង្គការក្រៅរដ្ឋាភិបាលជាដើមជានេះទៅទៀតលោកបានបន្ថែមថា application ទាំងនោះសម្រាប់ចរាចរណ៍ទាំងនៅក្នុងទីផ្សារក្នុងស្រុកនិងអន្តរជាតិពីមុនមកពេលដែលក្រុមហ៊ុនយើងបង្កើតឡើងហ្នឹងគឺយើងផលិតឡើងដើម្បីលក់ទៅទីផ្សារនៅក្រៅស្រុកជាពិសេសនៅផ្នែកអឺរ៉ុបដូចជាស្រុកបារាំងអីហ្នឹងផ្សារនៅទីនោះពលកម្មគេយើងមានតម្លៃខ្ពស់ដូច្នេះបើសិនជាយើងរកអ្នកសរសេរកម្មវិធីនៅស្រុកយើងហើយយើងយកទៅលក់នៅនោះទៅវាបានតម្លៃខ្ពស់តែឥឡូវនេះស្រុកយើងក៏មានចាក់ឡើងមានតម្រូវការច្រើនហើយដែរស្រុកខ្មែរយើងក៏យើងអាចមានអតិថិជនមួយចំនួននោះក៏គាត់បានដឹងពីសារៈប្រយោជន៍នៃការមាន application សម្រាប់ business គាត់ហើយបើយើងមាន application ទៅគឺធ្វើឲ្យអតិថិជននោះផ្សារភ្ជាប់ជាមួយនឹងអាជីវកម្មគាត់ខ្លាំងជាងទោះបីជាយ៉ាងណានាយកប្រតិបត្តិរូបនេះបានលើកឡើងពីបញ្ហាប្រឈមមួយចំនួនដែលធ្វើឲ្យការប្រកួតប្រជែងជាមួយបរទេសនឹងមានកម្រិតនៅឡើយយើងនៅខ្វះគំនិតច្នៃប្រឌិតការបង្កើតថ្មីអីហ្នឹងយើងគេជឿយើងធ្វើការងារដដែលហើយមួយទៀតភាពឥតខ្ចោះនៃការងារនោះការងារយើងធ្វើបានហើយប៉ុន្តែវាថាវាមិនស្អាតឲ្យវា 100% ណាខ្វះចន្លោះតិចតួចចឹងទៅអញ្ចឹងជារួមទៅថាសមត្ថភាពបច្ចេកទេសគឺប្រហែលគ្នាទេឆ្លងកាត់បទពិសោធន៍ការងារជាមួយឆ្នាំកន្លះមកកញ្ញាប៊ុនសៀកលៀងបានលើកឡើងពីផលលំបាកដែលខ្លួនធ្លាប់បានជួបប្រទះពេលបំពេញការងារដំបូងថាផលលំបាកចូលភ្លាមគឺ technical ព្រោះយើងរៀននៅសាលានោះយើងរៀនជាទ្រឹស្ដីតទៅពេលការអនុវត្តជាក់ស្ដែងវាមានប៉ុន្តែវាអត់ថាជាងជាក់ស្ដែងយើងមានតែមានមុខនេះបន្តិចមុខនេះបន្តិចមុខនេះបន្តិចទៅពេលយើងចូលធ្វើការទៅជា developer ហើយលើ web អញ្ចឹងតម្រូវការយើងនេះចេះខាង web ហ្នឹងរៀងខ្លាំងបន្តិចបើយើងអាចសិក្សាបានផលអញ្ចឹងចូលទៅដំបូងគឺយើងចេះតិចយើងរៀនច្រើនទៅទៀតដើម្បីអាចសិក្សាបានទោះបីជាបែបនេះក្តីកញ្ញាផ្ដល់ជាយោបល់ដល់អ្នកដែលមានបំណងចង់ក្លាយខ្លួនជាអ្នកបង្កើតកម្មវិធីដំណើរការលើ smartphone យ៉ាងដូចនេះថាខាងលើយើងតាមចិត្តហើយធ្វើវាទៅធ្វើបានដូចគ្នាវាត្រូវការពេលវេលាដើម្បីសិក្សាហើយនឹងការតាមចិត្តថាទោះបីយើងធ្វើអាហ្នឹងអត់បានប៉ុន្តែយើងតិចទៀតទៅធ្វើបានឲ្យបោះបង់ចោលនៅដំណាក់កាលដំបូងដែលយើងយល់ថាបានហ្នឹងព្រោះមែនតើទៅអ្នកធ្វើការ IT នេះយើងមានភាពងាយស្រួលក្នុងការសម្បូរឯកសារនៅលើអ៊ីនធឺណិតខ្លាំងណាស់យោងតាមទិន្នន័យចុងក្រោយពីក្រុមហ៊ុនស្រាវជ្រាវ GfK មានមូលដ្ឋាននៅប្រទេសសិង្ហបុរីដែលបានចេញផ្សាយកាលពីដើមខែមិថុនាកន្លងទៅបានឲ្យដឹងថាប្រទេសកម្ពុជាបានចំណាយទឹកប្រាក់ជិត$300 លានក្នុងការនាំចូលទូរស័ព្ទ smartphone ជិត2លានគ្រឿងកាលពីឆ្នាំទៅសូមជម្រាបផងដែរថាគណៈសប្តាហ៍មានក្រុមហ៊ុនបង្កើតកម្មវិធីដំណើរការលើទូរស័ព្ទ smartphone នេះកើនឡើងគួរឲ្យកត់សម្គាល់នោះមាននិស្សិតភាគច្រើនដែលកំពុងសិក្សាក្តីឬបញ្ចប់ការសិក្សាហើយក្តីបាននាំគ្នាបង្កើតជាក្រុមផលិតកម្មវិធីនេះឡើងស្របពេលនៃចំនួនអ្នកប្រើប្រាស់ smartphone នៅប្រទេសកម្ពុជាកើនឡើងយ៉ាងគំហុក
លោកនេះស្ដាប់ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុបារាំង AFE នៅព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយបន្ទាប់ពីនេះគឺជាកម្មវិធីព័ត៌មានជាភាសាបារាំងហើយនៅម៉ោង 8:30 នាទីព្រឹកខាងមុខនេះលោកអ្នកនេះនឹងបានស្ដាប់កម្មវិធីព័ត៌មានខ្លីដែលនឹងជម្រាបជូនលោកអ្នកដល់ព័ត៌មានទាន់ហេតុការណ៍ទាំងនៅកម្ពុជានិងនៅជុំវិញពិភពលោកចំណែកកម្មវិធីព័ត៌មានពេញ1ម៉ោងជាខេមរៈភាសា